មនុស្សប្រុសថតថតទឺទឺកម្ពស់ក្រោម1.50ម៉ែត្រថ្ពាល់ក្រហមភ្នែកតូចបបោមាត់ស្ដើងប្រការសំខាន់គឺមានឡានទំនើបសម្រាប់ជិះ លីដាឡើងឡានមកអូន ខ្ញុំមានសិនហើយណាលោកនិស្សិតក្មេង ដល់ហើយឆាប់ឡើងឡានមកអាម៉ាបាប្រយ័ត្នតកែដេញចេញវើយអាមានឡានដូចតែគ្នាហើយពណ៌ស្វាយទុំហ្មងអីអានេះគេហៅឡានស្ពណ៌ណែអូយទៀបទឿដូចជាឯងចឹងមនុស្សកើតដែរហើយ អើនេះជារថយន្តទំនើបរបស់ចិនតើឯងហ៊ានប្រណាំងជាមួយយើងដែរទេ ថាម៉េចយកឡានចឹងមកប្រណាំងជាមួយយើង ឯងហ៊ានភ្នាល់ទេ ដល់ប្រមាណអអាម៉ាបានមានប្រមាណចាញ់មែនអាគ្នាមានប៉ុណ្ណេះ300ល្អបើយើងចាញ់វិញយើងឲ្យ3000ណែណែណែវ៉ាវាទៅមុនភ្លាមទៅ យើងដឹងហើយជាឲ្យស្រួលបួលទៅ ភ្លាមហើយ អឺបងពួកគេវ៉ាទៅមុនហើយ អត់អីទេអេមកតាមយើងមក អូចង់អូនហើយ វីវឲ្យប៉ូលីសតាមតនេះ ណែមកបញ្ញាប់ទៅណាបានជាបើកឡានហួលលបឿនយ៉ាងនេះ ខ្ញុំជាពលរដ្ឋល្អទេខ្ញុំឃើញគេបើកឡានហួលលបឿនទើបខ្ញុំបើកឡានដេញតាមនឹងណាលោកប៉ូលីស តែវាមិនមែនជាទូនីតិពួកលោកទេចាំខ្ញុំវាយឯកុំទៅស្កាត់ក៏បានដែរថ្ងៃក្រោយកុំធ្វើអញ្ចឹង បាទលោកប៉ូលីសអរគុណហើយហើយវិទៅហើយវិញ អូឥឡូវគិតយ៉ាងម៉េច មិនបាច់បារម្ភទេចាំខ្ញុំទៅផ្លូវកាត់ក៏បាន ជើងឈ្នះហើយអញអស់សាំងអាលីងគិតយ៉ាងម៉េចយោហ៎គិតយ៉ាង អូយពិតជាសយមែន ឡានឲ្យអស់សាំងហើយល្មមចាញ់យើងហើយណា លោកឯងនៅក្នុងក្រុងបើកលបឿន200អញ្ចឹងល្មើសច្បាប់ហើយមិនខ្លាចយើងជាប៉ូលីសទាល់តែសោះ ហា ហាត្រូវហើយលោកប៉ូលីសចាប់ខ្លួនគេទៅ ឲ្យលុយឈ្នះមកឲ្យលុយឈ្នះមកបាយបាយ អាបីក្បាលនេះមក9ជាងហើយនៅមិនទាន់មកធ្វើការទៀតវ៉ៃមកអញតា មកចុះមកអេសំណាងដែលបងជឿនអត់មកមិនកាយដឹងចាំបើអត់ឃើញគាត់អញ្ចឹងអ្នកណាបើកទ្វារហាងទៅចោលដឹងចោលអាចង្រៃជួយចោលចោលចោលអេវាយយើងផងណាកុំចូលប្រយ័ត្នយើងវាយអាកូនសោឡើងបាក់ថ្មិញចូលមកចូលមកចូលមកអាណែឈប់លេងណាណាណាលេងគេមែនតើណាឃើញយើងទៀបទាខុសខ្នាតបែបនេះកុំស្មានថាយើងចាញ់ឯងឯងវាយមិនឈ្នះយើងទេវើយបែបហ្នឹងស្គាល់យើងស្ដើងវិញហើយហ៎ខ្ញុំមិនពាក់ព័ន្ធទេខ្ញុំតែធ្វើការខ្លាចឯងមើលវាមានហ៊ានមួយខ្ញុំ សុំទោសលបងមកពីពួកវាប៉ណ្ណាំងឡាន ទូរយោ ណាណាថាទូរយោអាហ្នឹងគេហៅថាយករួចខ្លួនសិនសុំទោសបងជៀននៅទីហ្នឹង ខ្ញុំនឹងឯងមានការអី គឺបងជុនឲ្យខ្ញុំយកមកផ្ញើបងហើយបងជុនក៏ប្រញាប់ណាស់ដែរ ហើយបើបញ្ញាប់មិនចាំបាច់ផ្ញើសម្បត្តិមកអីសម្បត្តិឈួតអីក៏វែងយ៉ាងនេះណោះ គឺខ្ញុំជាអ្នករកស៊ីលក់ដូរទេ លក់ដូរឯងលក់ដូរអីទើបតែចេញពីគុំមិនថាទេស្ដាប់យើងឲ្យច្បាស់ណាកុំអាងថាខ្លួនឯងជាលបងធំឲ្យសោះ ខ្ញុំឈប់ធ្វើជាបងធំយូរហើយ បើអញ្ចឹងជន់ជាងយើងស្វ័យ សុំទោសលបង អ្នកមានប្រវត្តិជាប់គុកពិបាករកការងារធ្វើណាស់នៅកន្លែងដូចជាធុងសម្រាមអញ្ចឹងហើយនេះគឺជាហ្វាត់អ៊ំប្រុសរបស់ខ្ញុំនេះគឺម៉ាទីនតុនសាញាតខាងម៉ែចំណែកអាម៉ាប់នេះក្មេងអាណាឬតាមចាំផ្លូវហើយឯងឈ្មោះអីដែរទៅ ឈ្មោះហៅ ហៅគេបង្ហៅ បងហៅបងជៀនបងព្រមទទួលខ្ញុំឲ្យធ្វើហើយ តែឯងសួរអញ្ចឹងឯងគួរអាណិតណាស់បងជន់ក៏មិនមែនជាអ្នកដទៃដែរហើយខ្ញុំជាមនុស្សមានចិត្តទន់បើខ្ញុំទទួលឯងច្បាស់ជាស្លាំខាននេះ អញ្ចឹងមិនឲ្យខ្ញុំធ្វើទេ មិនខុសទេបើខ្ញុំទទួលឯងពួកម៉ាហ្វៀមកតាមសម្រាប់ខ្ញុំជាមិនខានទេហោះនេះយក10ដុល្លារជិះតាក់ស៊ីត្រឡប់ចូលគុកវិញទៅណា ហី10ដុល្លារប៉ុណ្ណឹងតិចខ្លាំងណាស់មិនក៏បងអត់ចិត្តយ៉ាងនេះ ឯងឲ្យយើងធ្វើយ៉ាងម៉េចទៅ ញ៉ាហើយក៏ឲ្យតែ5ដុល្លារនេះ10ដុល្លារទៅមិនដល់ យើងគ្មានលុយឲ្យលុយឯងទៅទៅធ្វើ អើ ការ បងអើយ លបាឈប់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 លបងគឺជាតួឯកខ្ញុំគេហៅខ្ញុំម៉ាក់ឃើញលបងគាត់អាណិតតែខ្ញុំជូន5ដុល្លារហ៎ណា5ដុល្លារអរគុណ ឲ្យគេ5ដុល្លារមែនទេល្មមទៅបើកលុយហើយក ុំចង្អុលក្បាលយើងយើងបានស្បាត់ហើយណាណាចង្អុលក្បាលយើងនឹងមានបញ្ហា ហើយស្បាត់ពេញកាលទៅ មែនហើយពេលញ៉ាំបាយជាមួយម៉ាក់យើងយើងនិយាយខុសតែមួយម៉ាត់សាគាត់យកម្រាមដល់ចង្អុលក្បាលយើងហ្នឹងវិញឲ្យយើងស៊ីបាយអស់ពីឆ្នាំសំណាងហើយម៉ាំប៉ាស្ដីឲ្យជំនួសពេលនោះម៉ាក់កាន់តែខឹងម៉ាក់ទ្រាំលេខបានលើកនេះម្រាមតែ4ចង្អុលក្បាលយើងគម្រាមយើងឲ្យស៊ីបាយកកអស់ទៀតតាំងពីពេលនោះមកយើងស្បត់ថាថុយមិនឲ្យណាណាចង្អុលក្បាលយើងទៀតទេ ហើយចុះបើយើងចង្អុលគិតយ៉ាងម៉េចទៅ យើងនៅតែបាន ណែឈប់សិន ញ៉ាឈប់សិនឈប់ឈប់ ឈប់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  បានបានបានឯងយ៉ាងម៉េចអាម៉េចបាច់ចំណងគ្នាធ្វើបាបអាម៉ាំអញ្ចឹង មកពីយើងនិយាយច្រើនណាស់ អញ្ចឹងយកម្រាមចាក់វាតែហ្មងណាហោះនំគ្នាចាក់ចាក់ ចាឲ្យជួយ វា អាឡូខ្ញុំជៀនគីហ៎អាហ្វាតរកអាហ្វាតណែសម្ដីមនុស្សស្រីរងអី អូអូមានទេបងអាហ្វាតណាអូមិត្តរបស់បងទេម៉ោង3រសៀលហ៎នៅកន្លែងចាស់មែនទេអូបានអញ្ចឹង ឲ្យគ្នាម្ដងមើល បាត់បាត់ហើយ សង្សារឯងមែនទេ អូម៉ាក់នាងទេ ញ៉ែម៉ែផងញ៉ែកូនផង គេដូចជាស្មោលតាមខ្លួនចឹងយើងស្គាល់នាង3ឆ្នាំមកហើយទៅណាទៅទាំង3នាក់ណា វិញតែបានចាប់ដៃទេ បានគឺចាប់ដៃរបស់ម៉ាក់នាងហ្នឹងណា ហ៎ ហើយយូរដល់ហើយគ្មានអាណានៅទៀតពេលបងជិនត្រឡប់មកវិញច្បាស់ជាឡូឡាបែកអាកាសហើយ អាហ្វាតាឯងនិយាយអាក្រក់បែបនេះជួបនាងនិយាយយ៉ាងម៉េចទៅ នៅមុខនាងយើងធ្វើសភាពទៅពេលខ្លះនិយាយមិនចេញទេហើយឯងដឹងទេម៉ាក់របស់នាងជាអ្នកគ្រូទៀតផងចេញតាមទូរទស្សន៍ហើយព័ត៌មានពេលព្រឹកក៏ឃើញគាត់ដែរ អញ្ចឹងជាអ្នកព័ត៌មានហ្មង ពិតមែនហើយអូមកហើយមកហើយមកហើយណែឯងកុំប្រាប់ថាគ្នាជួបបារីឲ្យសោះលឺទេ អូនៅខាងនោះអ្នកម៉ា ស្អែកយើងទៅចុះឈ្មោះរៀនភាសាអង់គ្លេសល្អទេហ៎ យល់ថាទៅអូប៊ីយ៉ាអាចង្រៃយោនេះ បងហ្វាន អើលោកអ៊ំ ហើយអំ ហៅខ្ញុំថាអ្នកគ្រូបានហើយ លោកអ៊ំខ្ញុំសូមណែនាំឲ្យស្គាល់គេធ្វើការនៅរោងចក្រជាមួយខ្ញុំប្រធានផ្នែកជួសជុលយានយន្តហើយលោកម៉ាទីនតុនហើយម្នាក់នេះខាងផ្នែកបម្រើសេវាកម្មឈ្មោះម៉ាតុន ម៉ែ អូស្មានថាជាអ្នកបោសសម្រាមតើ ទៅចឹងវិញ អូសុខសប្បាយទេ ណែយ៉ាងម៉េចនឹងនិយាយស្អីពួកលោកជក់ អ បា ត់ ត់ ទេ អត់ទេ ណែបើសិនជាកាត់រោគមហារីកកុំថាយើងមិនដាស់តឿនណា អត់អស់លោកអ៊ំអញ្ជើញអង្គុយសិនទៅបាទ មើលមុខគ្រូ និយាយទៅអឺថ្ងៃស្អែកនេះអ្នកម៉ាក់រៀបចំខូបកំណើតបងត្រូវតែទៅឲ្យបានមុនម៉ោង6 អូបាន អ្នកម៉ាក់ប្រាប់ថាបើសិនខ្វះខាតអីបងជាអ្នកចាត់ការបងត្រូវតែជួយទទួលភ្ញៀវផងណា អូបានទុកចិត្តចុះ និយាយទៀតទៅអឺហឺអ្នកម៉ាក់ឲ្យបងទិញនេះពីដំឡឹងផងចាត់ទុកថាជាកាដូខូបកំណើតរបស់បងហើយនឹង អអអ្នកម៉ាក់គាត់មិនបានកំងទេអូនទេ អ៊ំស្រីមិនសមពាក់មាសទេពាក់ចង្វាក់ទើបសមជាង អាហ្វាតបើចង់រីកចម្រើនទៅមុខនោះត្រូវតែសេពគប់មិត្តល្អសេពគប់ជាមួយឆ្កែឆ្មានាំតែលំបាកដល់ខ្លួនទេ អូលោកអ៊ំចូលចិត្តនិយាយលេងណា លេងសាយបែបនេះប្រយ័ត្នមកដៃចំកណ្ដាលមុខលេងស្អាតណា យើងអភ័យទោសចំពោះពាក្យសម្ដីអសុរោះរបស់ឯងព្រោះសន្តានមនុស្សថោកទាបមិនដែលថ្លៃថ្នូរទីចិត្តគំនិតស្មោករោគមិនសមជាមនុស្ស អាហ្វាតឯងបបួលយើងមកសបាយហើយក៏ឲ្យស្រីម្នាក់នេះស្រីបន្ទោឲ្យយើង តោះបានហើយយើងត្រឡប់ទៅវិញ អើណែឈប់សិន ឆ្លៀវជាមួយមនុស្សគ្មានខួរក្បាលអភិវឌ្ឍបែបនេះនាំតែឈឺក្បាលអ អើណែឈប់សិនណាមីង ម៉ាក់ ណាមីង ឈប់សិនម៉ាក់ ស្ដាប់ខ្ញុំបកស្រាយសិនបានទេ មុននឹងមិត្តភក្តិឯងសុំទោសយើងណាកុំសង្ឃឹមថាឯងជួបកូនស្រីយើងទៀត អឺណែឈប់សិនណាមីងមីង ស្រីបិសាច ធ្វើឲ្យខូចការអស់ឲ្យឃើញទេ ណែចង់ឲ្យពួកយើងទៅសុំទោសនាងហ្នឹងណា យើងមិនចង់ទេតែយើងមិនជាថ្ងៃស្អែកពួកឯងត្រូវតែជួបលេងជាមួយយើងណា ណែ អើយ ក្រោកឡើងមើល ហើយវាស្អី ស្អី ឯងដាស់យើងធ្វើអី អាមានដើរមកហើយនោះ អូ អឺ នេះគឺជាមិត្តភក្តិរបស់ខ្ញុំឈ្មោះហ្វាតហើយនេះគឺមិត្តភក្តិរបស់គាត់ចាហើយនេះគឺលោកប៉ាខ្ញុំ ទោសដែលម្សិលមិញពួកខ្ញុំនិយាយខុស មែនហើយលោកអ៊ំចិត្តទូលាយដូចមហាសមុទ្រអញ្ចឹងសូមលោកអ៊ំអភ័យទោសឲ្យពួកគេផងទៅបាទ យើងនឹងឯងហ៊ានបដិសេធមុខមាត់ដូចជាពួកចៅ500បែបនេះយ៉ាងណាក៏ត្រូវតែអភ័យទោសឲ្យដែរអញ្ចឹងតាមសម្រួល គេនេះសមណាស់ អឺអាហ្វាតាអរគុណណាស់សម្រាប់ខ្សែកហើយនិងខ្សែដៃនេះ អឺតាមសប្បាយចុះណា អាមានណាស្អីគេសម្រាប់ខ្សែកនិងខ្សែដៃនោះ អូ គឺយ៉ាងនេះទេកាលពីម្សិលមិញម៉ាក់ប្រាប់ថាគាត់ចង់បានខ្សែកហើយនិងខ្សែដៃមួយឈុតទៀតដូច្នេះបងត្រូវរកលុយទិញឲ្យម៉ាក់ណា ស្មានតែបងចិត្តបោះពុំលើខ្លួនឯងហី ណែទៅរកឲ្យញ៉ាំសិនមកអត់ឃ្លានតែយើងអបសក់ណាអូយខ្ញុំមិនអបសក់ទៅទៅគ្នាទៅឲ្យញ៉ាំសិនហើយណា ពេលនេះយើងតែពីរមានឱកាសហើយមែនទេអូនមាន គុណមានណាមកជម្រាបសួរលោកពូសិនទៅនេះ អូទៅហើយលោកអ៊ំ អឺមកនេះណាគឺជាកូនកំមុំរបស់ខ្ញុំ អីយ៉ាធំពីកំមុំហើយតនេះ អូនស្វឹងហើយបងញ៉ាំទៅណែ ចូលក្នុងឲ្យផុតមកអរបស់ហាងអូនមកពិតជាចៃដន្យមែនហ៎មែនណារបស់ហាងនៅខាងក្រៅមិញខ្ញុំឃើញគេលាក់កាភ្លើងក្នុងថូផ្កាហើយចូលមានពាក់ព័ន្ធអីមួយយើងរបស់និយាយនឹងខុសហើយបើសិនជាពួកវាយកកាភ្លើងពីក្នុងថូផ្កាចេញមកបាញ់ពួកយើងមិនពីបងបើពួកវាចង់បាញ់ក៏បាញ់ទៅកាំភ្លើងសម្រាប់មនុស្សហ្នឹងហើយលបងធំអីនៅណាយើងចង់សម្រាប់គេលបងធំអីអត់មាននៅកន្លែងហ្នឹងទេតែគេថាហាងសឹកតែហ្នឹងហាងសឹកតែអានេះហាងផឹកស៊ីស្រីមីហ្នឹងអញ្ចឹងយើងច្រឡំហាងហើយយីទៅណាចេះយីទៅណាចេះអុយទុកកំភ្លើងឯណាចេះមិញ ខ្ញុំសូមណែនាំនេះគឺលោកគ្រូឈិនហើយនេះគឺជាវាយខែ សួស្តីសួស្តី អធិកាបតីហើយនេះគឺគ្រូពេទ្យវាំងចា គ្រូពេទ្យវាំងណាទៅគឺឲ្យនឹងអើយ អូអញ្ចឹង អាហ្វាទៅវីវខ្ញុំចាញ់ភ្នាល់អស់រាប់ម៉ឺនណាគេយ៉ាងម៉េចទៅ និស័យរបស់ឯងមិនកែប្រែសោះចាញ់លុយអស់ពីខ្លួនហើយមែនទេបែបនេះគិតយ៉ាងម៉េចទៅយើងក៏គ្មានលុយដែរណា ល្អំល្អំ រឿងអបាយមុខមិនមែនជារឿងល្អទេពិតមែនទេ អីយ៉ាងនេះ អញ្ជើញតាមសម្រួលចោះសូមអញ្ជើញចាអញ្ជើញ លោកអ៊ំខ្ញុំមិនបានតាំងចិត្តទេលោកអ៊ំ តាំងចិត្តស្អីគេខឹងដាច់ក្បាលកតុយ អញ្ជើញអង្គុយចុះចាអាមីនម៉ណេះអញទាំងពីរអ្នកនឹងណាចេញភ្លាមតា លោកអ៊ំខ្ញុំពិតជាគ្មានចេតនាមែនណា ទុកឱកាសឲ្យឯងតាក់ទងជាមួយកូនស្រីយើងតែឯងអាក្រក់ជួជាតិណាស់ពីថ្ងៃនេះទៅមិនឲ្យកូនយើងតាក់ទងឯងទេម៉ាក់ស្អែកនេះម៉ាក់នាំឯងទៅកាត់វ៉ែនតាភ្នែកឯងមានបញ្ហាហើយទើបមើលឃើញមនុស្សបែបនេះហ៎ ណាសម្លាញ់សម្លាញ់ផឹកទៅផឹកក្បាលហើយមកសបាយមកដល់ផឹកឯណាថ្ងៃ សុយណាស់ឯងឆាប់យកសត្វចិញ្ចឹមចេញពីកន្លែងយើងទៅ ស្អីហ៎ លោកអ៊ំចោះនំខេកមួយនេះ យកទៅចែកស្រីស្រីរោងចក្រទៅ វាមិនសមទេលោកអ៊ំខ្ញុំខំទិញយកមកដើម្បីឲ្យលោកអ៊ំនឹងច្រាស់ច្រំទៅនេះនេះឯងធ្វើស្អីយើងចាំមកសមតាតែក៏ចឹងដែរចាប់ពុនផងទៅណាតាវាទៅទៅវិញ ចាចាំបានសម មែនតើហើយយ៉ា ណែហ្វាថាឯងឈប់ដល់ទៅហើមធំទៅយើងដឹងថាឯងត្រូវគេធ្វើបាបហើយណា ណែណាថាខ្ញុំអ្នកធ្វើគេឈឺចាប់នោះទេហើយ ណាចាត់ទុកថាឯងសំណាងចុះបើសិនជាបានការជាមួយនាងនោះមែនណាម៉ែក្មេកឯងធ្វើបាបកាន់តែខ្លាំងហ่ะ ហើយ ហើយយ៉ាមិនក៏ឯងមិនទៅដើរលេងយូរទៅគង់បំភ្លេចបានទេ ឯងនិយាយត្រូវហើយតែយើងមិនចង់ទៅដើរលេងទេទៅដើរលេងម្នាក់ឯងអបសុកស្លាប់ហើយ បែរចឹងចេញលុយមកឲ្យពួកយើងពីរអ្នកដើរ ម៉ែដល់មិនបានទេលុយយើងទុកការប្រពន្ធទេ ប៉ុន្តែពេលនេះឯងមិនតមានប្រពន្ធ មែនដែរ អាឯងយកលុយរបស់ឯងនាំពួកយើងដើរលេងទៅទៅល្អជាងបើមិនមានឡានទេចាំយើងរកឡានឲ្យណា ណែលុយរបស់ខ្ញុំផ្ញើទុករបស់នឹងហើយលោកបងចាំបានទេ អីយ៉ាដូចអត់មានផងនេះ អីយ៉ាលោកចង់ស៊ីលុយកាក់ខ្ញុំ ហើយខ្ញុំបាននេះលបងចង់បានខ្ញុំមិនបានទេខ្ញុំទៅសិនហើយទៅហើយ ណែលបងខ្ញុំបាន ចាប់ចាប់ធ្វើដំណើរដល់ក្រុមហ៊ុនទេសចរនេះមានតារាអាស៊ីទៅជាមួយ អាល្អណាស់ចាំថ្លៃប្រហែលដែរទៅណា អូខ្ញុំមិនយកថ្លៃទេប៉ុន្តែយកលុយដុំ អីយកថ្លៃសេវាកម្ម អូសេវាកម្មល្អលេខ1ទៅព្រឹកត្រឡប់មកវិញល្ងាចមានសន្តាគារទំនើបឲ្យស្នាក់នៅថែមតែមានម៉ាស៊ីនឆ្ពង់គ្រប់បន្ទប់ទៀតផងមានអាហារពិសេសហ្វ្រីឲ្យមួយថ្ងៃ3ពេលហើយនៅក្នុងឡានមានរបាំពិសេសសម្ដែងឲ្យមើលទៀតផងយ៉ាងមិនដែរទៅអូចាប់អារម្មណ៍មែនហូចទៅថ្ងៃណា អូថ្ងៃស្អែកហើយ色，綠野景致艷雅，椰樹形狀嶺南海角如畫。你看看啊， តាប៉ដាតាប៉ដា 各位團友上車啦，上車啦！ អាយ៉ាថ្ងៃនេះសប្បាយមែនតើបានឡានក្រុងថ្មីស្រឡាងជិះដើរលេងកំសាន្តស្រុកគេពួកយើងអាឃើញទេអេ ហើយអមិនក៏ទៅឡានហ្នឹងវិញ 我係話睇架車啊，知你嗰個團認真麻麻，不過坐車唔緊要啦，遷就啲咧。 សូមអញ្ជើញសូមអញ្ជើញឡើងឡានទៀតកុំភ្លេចសម្បត្តិបាទបាទបាទសូម អេឈប់សិនឈប់សិនអោខ្ញុំមុនខ្ញុំសុំទោសណាខ្ញុំមុនអេ អេ អូចាំឲ្យគេទៅដល់មានផងអី សូម យកមកមុន ចាត់កោយ យ នោះ ងតិចជុំវិញអញលយ អូណែអ្នកប្រុសទាំងពីរអាកន្លែងនេះជាកន្លែងលោកទាំងពីរខាងក្រោមទេសូមអញ្ជើញចេញ តា តាម ម នេះ ទៅ កៅអីមែនទេ អឺសូមអញ្ជើញសូមអញ្ជើញសិនណា អើយ ពិតជាសយមែន សូមអញ្ជើញសូមអញ្ជើញ សុំទោសផងចុះណា ហេបាទហើយបាទហើយសូមអញ្ជើញ លោកធ្វើចឹងមិនសម នេះ ទេ មិនសមទេគឺមកពីហៀទាំងពីរហ្នឹងបងកៅអីពិសេសទៅបានអង្គុយចំណែកពួកលោកវាអត់បងណោះណែណែណែអូយថៃណាតារាអាស៊ីមិនក៏ខ្ញុំមិនឃើញ មែនហើយ មិនមិនឃើញពួកលោកមកពីហុងកុងហៀមិនមកពីតៃវ៉ាន់ហើយនៅមានទេសចរជាច្រើននឹងមិនអស់ហើយតារាអាស៊ី កុំយកប្រយោជន៍ឡើងឡានទៅ អាតា បែបនេះបោកប្រាស់ទាំងស្រស់ហើយបោកមែនណា ខ្ញុំមិនដឹងទេខ្ញុំទទួលក្នុងទឹកដីហុងកុងបើមានអ្នកផ្សេងទទួលទៀតទៅសួរគេទៅខ្ញុំទៅហើយ យើងប្រគល់គេនេះឲ្យឯងចុះ មនុស្សបែបនេះយើងមិនសូវចូលចិត្តទេចាញ់ភ្លាមលាខាងក្នុងពេញអស់ហើយអូខ្ញុំជីអីវិញចឹងអូអ្នកទាំងអស់គ្នាយើងមកដល់គោលដៅហើយសូមជើញចោសូមជើញចោ អូយឈឺគូដល់ហើយអីអូយអូយឈឺគូណាស់ 係啊係啊，ឈឺកចោនគូណា អូយចុកចេះដល់ហើយ អាទៅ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 ឆាប់ទៅ ឈឺគូ ទៅឆាប់ទៅឆាប់ទៅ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  ណែនេះគឺជាបន្ទប់ពួកលោកហើយឆាប់គេងពីក្បាលព្រលប់បន្តិចទៅពេលព្រលឹមឡើងនឹងអាចចេញដំណើរទៅទៀតណា ណែណែឈប់សិន មិនចឹង អាមិនក៏មិនឃើញបន្ទប់អបរាងកាយអញ្ចឹងក្រែងថាមានអី ពេលយប់អញ្ចឹងគឺគ្មានទេតែបើចង់មានបើទ្វារបិទបង្អួចឲ្យចិត្តទៅធានាតែឆ្អិនមិនខាន ណែ ហើយអមិនក៏អញ្ចឹងទៅវិញទៀតណា ចាញ់បោកគេទៀតហើយមើលចុះបន្ទប់នេះស្មោកគ្រោកណាស់ មែនហើយ係鹹魚嘛，驚小散發埋佢啦。啊喂，你估 ទាំងអស់គ្នានេះគឺជាម៉ាស៊ីនត្រជាក់ពិតឬក៏ជាសុបនិមិត្តណា យ៉ាបើកតែខ្លែងខ្លាយឲ្យសបនិមិត្តដឹងណា អេយ៉ាបានហើយមកតែស្លាប់ទាំងអស់គ្នាមិនខានទេបែបនេះឯងទៅបិទម្ដងទៅឆាប់ណាខ្ញុំត្រង់ឯងទៅបិទទៅនៅស្ងៀមធ្វើអីទៀតទៅដេកទៅជិះឡានទៅមួយថ្ងៃហើយតោះណែតាយើងដេកក្រែមួយណាទៅនេះ ទៅចណា ណែដល់ពេលសំដែងហើយអេសំដែងស្អីទៅប្រាប់អញតាតាមានការសំដែងថ្ងៃនេះពួកឯងសំដែងថ្ងៃស្អែកពួកតៃវ៉ាន់យើងនឹងឯងជាអ្នកសំដែងឯងនិយាយផ្ដាហើយណា ដា ឈួន ឲ្យលុយយើងម្នាក់100មកចាំយើងសំដែងជំនួសយើងគ្មានលុយឲ្យទេអញ្ចឹងត្រូវតែសំដែងអាមិនអីទេតិចចិត្តសិនទៅចាំខ្ញុំឲ្យ500ប៉ុន្តែជាសៃទេណាអញ្ចឹងក៏បាន ក្រែងថាមានការសម្ដែងឈុតឆាកពិសេសហ៎ មានតែមើលគេគ្រឹះឆ្មាឬ ហឹមក្រៀវឆ្មា មិនខុសទេព្រោះនៅហុងកុងគ្មានកន្លែងឲ្យមើលនោះទេបាទណាយអ្នកលុយ500ហើយពួកយើងមិនទៅមើលអ្វីទាំងអស់យប់នេះណាថយចេញទៅរីត្រីសួស្ដីថយចេញទៅ សបោលុយណាស់មែនទេសុកចិត្តឲ្យគេដល់ទៅ500ទៅទេទៅទេអញ្ចឹង ណែឯងកុំល្ងងពេកយើងបងឲ្យគេមុនទៅសម្រាប់ឆ្នាំ1997ឯណោះណាឲ្យចូលទៅចូលទៅចូលទៅយប់នឹងពួកលោកគេនៅកន្លែងហ្នឹងហើយណាអាយ៉ាមិនក៏នាំគេមកកន្លែងបន្ទប់ខ្ញុំចឹងជាអៀតខ្លាំងណាស់ណាមិនមែនបន្ទប់លោកដាច់មកទេបន្ទប់នេះណាក៏ចង់ដេកបានដែរស្អែកមក6ព្រឹកខ្ញុំមកដល់ហើយណាចូលដេកទៅ អាយ៉ាគ្នាយកក្រែនេះមកដល់ហើយ ដេកដែរ ខ្ញុំទៅខាងនេះវិញ អូបងឯងធ្វើអី អ អូសួស្ដីសុខសប្បាយទេហ៎ ឯងកុំខ្លាចអីយប់នេះពីរអ្នកនេះកំដរឯងណា ខ្លួនឯងទៅ ក្រៅឡើង អញហើយយាងមកពីណា ណែ នេះគឺជាព្រះពុទ្ធរូបដែលធំបំផុតនៅទីកន្លែងនេះអ្នកដែលមកទេសចរនៅទីនេះតែងតែចូលមកថ្វាយបង្គំសុំសេចក្តីសុខគ្រប់គ្នាទាំងអស់គ្នាធ្វើដែរទៅ បែបនេះច្បាស់ជាមិនរស់ទេពីថ្ងៃហើយខ្ញុំបានជីកទុំតែមួយប៉ុណ្ណោះច្បាស់ជាស្លាប់ខាននេះ អូយខ្ញុំឃ្លានសើដាច់ពោះហើយនេះ អូមកឯងតា មកអញ្ជើញជើញអេជប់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 កុំកដើមគ្នាអញ្ចឹងអីមន់ខ្ទេចខ្ទី ហើយចាស់នេះមន់អី ណាអានេះគេហៅថាមន់បំពងទឹកខ្មុំមិនមែនសម្រាប់ញ៉ាំទេគឺសម្រាប់ទុកមើលទេតាមកហូបត្រូវញ៉ាំមិនខ្វះទេធៀមតែពោះចាំញ៉ាំទៅគេយកមកឥឡូវហ្នឹងហើយខ្ញុំយកអានេះទៅវិញកុំប៉ះវាអីងាប់ហើយបែបនេះការបានញ៉ាំស្លាប់មិនខានទេមកហូបមកដល់ហើយតាណែឆាប់យកទៅដើមគេទៅចាប់ដើមទៅចាត់ការ ចេះចេះសិតទឹកមាត់បើអ្នកទាំងអស់គ្នាមិនចូលចិត្តទេតើខ្ញុំតែឯងបានហើយ ពួកយើងចាត់ការ ណែលបងតិចចិត្តសិនទៅមកទៀតឯនោះទៅ អូអូតោះឲ្យមកឲ្យមកលោកនេះស៊ីតែយើង មកនេះ ឯងទៅវិញទៅ បាន កណ្ដាលជូតមាត់លើកឲ្យខ្លាំង លើកឡើង វិញវិញ អ្នកណានាំមកតាមក្រុមហ៊ុននេះ គឺឯងហ្នឹង អូយើងភ្លេចមិននឹកស្មានសោះតាមប្រកាសមកមិនដែលជួបរឿងអាក្រក់បែបនេះទេ មិនប្រកាសទេមកលើកនេះបានប្រពន្ធត្រឡប់ទៅផ្ទះវិញក៏ថាបានដែរណា ឯងនិយាយស្អីលុយក៏មិនបានយកទៅផ្ទះផងយកស្អីទៅតាក់ស្រីទៅមិនថាអញ្ចឹងហ៎ ណែយើងថាពួកឯងល្ងងពេកហើយញ៉ៃស្រីគេមិនប្រើទឹកលុយទេគេប្រើថ្វីមាត់ឯងដឹងដែរទេ មើលទៅពួកគេដូចជាចម្លែកណាស់ ហេឈប់សិនចាំខ្ញុំសម្ដែងល្ខោនឲ្យមើលអើយឆាំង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 ហុយនៅនៅណានៅណាចេះមកមកទៅណាចេះអត់ឃើញអើតុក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 ឆាំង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 នេះនេះគ្មានទេលោកម្ចាស់ អ្នកប្រុសយើងត្រូវការអង្គុយឯងរៀបចំកៅអីភ្លាមទៅ ទទួលបញ្ជា ប្រហែលពួកគេសម្ដែងល្ខោនហើយ នៅឲ្យស្ងៀមធ្វើមិនដឹងមិនលឺទៅប្រយ័ត្នបែកការណា ឲ្យធ្វើជាញញឹមតិចតិចទៅ ខ្ញុំខ្លាចតែគេមិនមកទេ ហ៎ធ្វើជាសម្លឹងមើលតែមេឃមើលតែផ្កាយមិនដឹងអីទៅ ម៉ែនហើយមើលទៅ ណែមានអង្គរៈទៀតប្រហែលជាអ្នកមានហើយធ្វើកៅអីឲ្យគេអង្គុយបែបហ្នឹងបើគេមិនធ្វើអញ្ចឹងតើធ្វើអីទៅណោះមិនប៉ិតទេគេកំ pl ែងលេងតើហ៎លួចស្រឡាញ់គេហើយមែនទេណែឬមួយក៏ឯងមិនចាប់អារម្មណ៍នឹងគេទេកុំមកថាឲ្យយើងតែឯងនោះណាហើយចោះបើឯងសារភាពត្រង់ត្រង់ទៅហើយចាំយើងធ្វើមេដឹកឲ្យណា អេកំចូលកំចូលបើចូលឆាយឆេខ្លួនសិន ធ្លាប់សតិចង់កេងចំណេញពីខ្ញុំខ្ញុំមកសួរអ្នកប្រុសអ៊ំតា អូសំទោសហើយអាម្នាក់នេះវាខូចខ្លាំងណាស់រលីឲ្យវាដាក់គ្មានទេខ្លាចអ្នកនាងនឹងចម្រិតយកប្រាក់ ថយចេញទៅ គាត់ជាមនុស្សកឯង គឺជាមនុស្សមិនចូលចិត្តនិយាយទេក៏រៀនចប់សាលាសិល្បៈនៅប្រទេសអង់គ្លេសទៅចូលចិត្តសម្ដែងកាយវិការជំនួសពាក្យសម្ដី ម៉ែនហើយ មិញគាត់ចង់ថាម៉េច គាត់ចង់ប្រាប់ថាគាត់មកកម្ដៅស្បែកទីនេះឲ្យបាន2ថ្ងៃ ម៉ែនហើយ2ថ្ងៃ អូបែបនេះខ្ញុំយល់ហើយនោះមិត្តភក្តិរបស់ខ្ញុំឈ្មោះជុងចំណែកខ្ញុំឈ្មោះវ៉ាន់ជីលោកចង់ប្រាប់ថាបបួលពួកយើងទៅញ៉ាំបាយជាមួយលោកមែនទេ អូអ្នកនាងពិតជាឆ្លាតមែនខ្ញុំឈ្មោះម៉ាទីនតុននេះលឹងតាំងជៀនហើយនេះអ្នកប្រុសហ្វាហើយគេម្នាក់នេះកុំចង់ស្គាល់ឈ្មោះអី កុំធ្វើបាបគេអីហើយលោកឈ្មោះអីទៅ គ្មានឈ្មោះទេ មិនប្រាប់ហើយទេ អេអ្នកនាងឈប់សិន ពួកយើងស្នាក់នៅ President Holiday ប្រាប់អាស័យដ្ឋានទៀត ហើយរងាដល់ហើយណោះមែនហើយវ៉ាន់ជីឆងឆងពួកឯងទៅមកពីណានឹងដឹងថាពួកយើងរងចាំថតពាណិជ្ជកម្មទេឆាប់តែផ្លាស់ឈុតឲ្យលឿនឡើងទៅកុំឲ្យគេចាំយូរប្រយ័ត្នណាតែតាមមិនឲ្យបោកទឹក 快啲啊，死蛇爛鱔咁嘅樣，出去啦，小心啲啊！你哋成身都係人哋贊助噶，整爛少少啊，賣身你哋都唔得掂啊！喂喂，慢慢。 ហាមគួស្លៀកហើយស្លៀករហូតតម្លៃវា90000ជាងស្ដាប់បានទេកុំឲ្យយើងអធិប្បាយច្រើនដងពេកអីយើងធុញទ្រាន់ណាណែណែណែចាប់មិនបានទេប្រយ័ត្នផងរបេះក្របពេជ្រទៅណាពេជ្រនេះតម្លៃមួយក្របរាប់លានដឹងទេណែណែណែប្រាប់ថាកុំឲ្យប៉ះតម្លៃ3សែនជាងអានេះសមត្ថភាពឯងរកសងគេបានដែរអីប្រយ័ត្នទៅឲ្យធ្វើមិនទៅបងមេកាយើងឈ្មោះខ្មៅហើយយើងមិនខឹងទេតែខ្ញុំទ្រាំលេខបានហើយថ្ងៃណាក៏ត្រូវមាត់ដែរគ្រប់យ៉ាងមានអ្នកឧបត្ថម្ភតែទាំងអស់ចំណែកខ្ញុំអង្គុយក៏ខកដាស់ក៏ខកចង់តែញ៉ាំបាយក៏មិនបានចង់ឈប់ថាត្រូវក្រុមហ៊ុនប្តឹងត្រឡប់មកធ្វើយ៉ាងម៉េចទៀតទើបត្រូវចិត្តឈប់ពិបាកចិត្តទៀតទៅណែព្រោះតានាងបានធ្វើកិច្ចសន្យាជាមួយក្រុមហ៊ុនរបស់យើងហើយនោះក្នុងរយៈពេល30ថ្ងៃត្រូវតែស្ដាប់និងធ្វើតាមបងខ្មៅនេះគ្រប់យ៉ាងតម្លៃត្រឡប់ទៅហុងកុង3ជើងនាងដឹងដែរទេ30ថ្ងៃដូចរស់នៅក្នុងនរកយ៉ាងអញ្ចឹង 你講俾自己聽好啦，如果唔係我告你毀謗㗎。我哋不如拍啦，好嘛？Hi，你好，我係參加帝王享受30天嘅董曼玉。我哋享受緊嘅帝王套餐係由阿里吉打餐廳贊助，阿里吉打人間美味，食到你舐舐脷。 ហើយហត់ចង់ដាច់ខ្យល់ស្លាប់ទៅហើយអាឡូ ខ្ញុំម៉ាទីតុនអ្នកនាងវ៉ាន់ជីតុងតុងហ្នឹង អូចង់និយាយជាមួយអ្នកនាងរបស់ខ្ញុំមែនទេសូមចាំមួយផ្លែតម៉ាទីងតុងទេមកអាឡូខ្ញុំតុងតុងនិយាយ អ្នកប្រុសរបស់ខ្ញុំចង់មកបួលអ្នកនាងទៅមើលព្រះខែដល់មាត់ទឹកបានទេ ចាចាយល់ព្រម5នាទីទៀតខ្ញុំទៅដល់ហើយអូខេបាយបាយនេះខ្ញុំឃ្លានខ្លាំងណាស់ខ្ញុំមិនទាន់បានញ៉ាំអីផងហ្នឹងស្នេហាជួយមិនបានមែនទេយកលើក្នុងកាបូបខ្លួនឯង ណាយកនេះប្រកាសជាសបាយ តែយើងធ្វើយ៉ាងម៉េចទៅ ណែបិទមាត់ឯងភ្លាមទៅប្រយ័ត្នបែកការបិទមាត់ទៅ យើងធ្វើយ៉ាងម៉េចទៅវីវហើយ 呢度幾好啊，不如就坐喺呢度咯。好啊。啊！佢哋做咩啫？哦，我公子話今晚嘅月色好浪漫咁話。咁佢做得幾好喎，啲默劇。切，佢唔係好叻啫，我哋兩個做默劇估戲名仲叻啊！係啊，係咩？做俾我睇下。嗯，你企喺中間先。誒，我哋做套埃及妖后。妖后嚇。好啊。誒，預備好未？做啦。我哋做啦噃。啊！妖后。妖后。喂，播懵啊！哎呀，唔騷擾你後邊啊，點叫做妖后啊？你攞個揾笨嘅，發仔，你做啊！係啦係啦。公子啊，做你最拿手嗰套。得嘅，得嘅得嘅，嗱嗰邊有個台，一於過去做啦。 អូខេតួខ្ញុំចំណាប់ចូលសលេងក៏បានដែរមានបរោះដែលមានអនាគតល្អម្នាក់ហើយមានអាការៈញៀនថ្នាំទើបហាត់ថ្នាំញៀនអស់ជាច្រើនរហូតដល់អស់ពីហៅប៉ៅហើយនៅយប់នោះក៏មានខ្យល់ព្យុះគេត្រូវបានខ្យល់បក់បោកយ៉ាងខ្លាំងគេមិនដឹងធ្វើយ៉ាងម៉េចកាន់តែគិតកាន់តែពិបាកនៅពេលនោះគេចង់តែសម្លាប់ខ្លួនក្រោយមកក៏លែងចង់ស្លាប់វិញចង់ស្លាប់ទៀតហើយលែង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 ចង់ស្លាប់ទៀតហើយ ទុកខ្ញុំបញ្ចូលវិញមើលទុកខ្ញុំនៅពេលនោះស្រាប់តែឮសំឡេងទេវតាឲ្យគេត្រឡប់ទៅជួបសង្សារចាស់គេវិញឮភ្លាមគេក៏ត្រឡប់ទៅជួបនាងភ្លាមដែរ តែជាអកុសលសង្សារគេចេញជំងឺអេដពេញខ្លួនទាំងអស់ថែមទាំងមានក្លិនអាសោយទៀតផងនាងនិយាយថាពេញចិត្តនឹងឲ្យគេខ្ចីលុយតែសូមឲ្យគេគេងជាមួយនាងដោយកុំប្រើស្រោមអនាម័យឲ្យខ្ញុំវិញណាក្នុងចិត្តគេពេលនោះសប្បាយចិត្តផងកើតទុកផងញាប់ញ័រផងរំភើបរីករាយផងហើយការនិយាយជាមួយនាងថាបងស្រឡាញ់ជីវិតបងណាបងមិនអាចគេងជាមួយអូនដែលអត់ពាក់ស្រោមទេនិយាយតាំងកត្រាក់បេះដូងផាច់មកសន្ទុះបេះដូងក៏លុតភឹបភឹបភឹបធ្វើឲ្យគេខ្លោចចិត្តយ៉ាងខ្លាំងហើយនាងនោះក៏ខឹងខ្លាំងដែរបន្តមកទៀតហីបន្តមកទៀតយ៉ាងម៉េចរបស់ជួយផងមើលចិត្តចប់ អាស្រាប់តែស្រីម្នាក់នឹងរិស្យាបំផុតបានបញ្ជូនមនុស្សឲ្យទៅកាត់ដៃឆ្វេងរបស់គេចោលហើយពីការបែបនោះតែគេគិតយ៉ាងម៉េចទៅនៅពេលនោះគេប្រើជើងម្ខាងរបស់គេនឹងលូតទៅអូសកជនអាក្រក់នោះហើយស្រាប់តែពេលនោះជនអាក្រក់នោះកាត់ដៃស្ដាំរបស់គេចោលម្ខាងទៀតខាងខ្លាំងពេកគេក៏ប្រើជើងម្ខាងដែលសល់លូតធាក់វាទល់នឹងងាប់ធ្វើបែបនេះឯងចង់សម្រាប់យើងមែនទេអេកុំមាត់អីណែអរគុណទស្សនិកជនទៅលោកពូកែសំដែងមែនប៉ុន្តែពេលនេះយប់ជ្រៅហើយខ្ញុំលីលោកទៅសិនហើយណាលីទៅហើយខ្ញុំមិនមែនជាស្រីល្មុបប្រុសទេលើក្រោយចាំតែណាត់ទៀតបាយបាយនាងបដិសេធយើងហើយខ្ញុំលងស្នេហ៍នាងហើយខ្ញុំក៏លងដែរក្រៅឡើងមិនចាំបាច់ដាស់ទេថ្ងៃនេះរវល់យើងមិនទៅនោះទេបើលោកមិនទៅទេលោកត្រឡប់ទៅវិញទៅស្អីគេយើងនិយាយគ្នាថាមកមកអាទិត្យទេតាឥឡូវទើបតែបាន3ថ្ងៃហ្នឹងឈុំនិយាយទៅម្ចាស់ក្រុមហ៊ុនរត់បាត់ទៅហើយយើងក៏មិនបានលុយដូចតែគ្នាហ្នឹងអាឡូចង់ជួបអ្នកណាគេអាឡូខ្ញុំគឺម៉ាទីនអ្នកប្រុសខ្ញុំមានរឿងសំខាន់ថាគាត់ត្រូវត្រឡប់ទៅហុងកុងវិញសុំលេខអ្នកនាងនៅហុងកុងបានទេ48 53 75ចាអរគុណណាអញ្ចឹងលាហើយណាបាយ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 ជំរាបសួរចាស់ប្រិយមិត្តទាំងឡាយជួបគ្នាម្ដងទៀតហើយជាមួយនឹងកម្មវិធីអ្នកមានវិបត្តិស្នេហ៍នាងខ្ញុំផុនទឹកជាអ្នករៀបចំកម្មវិធីមកឆ្លើយរាល់សំណួរដែលប្រិយមិត្តអ្នកមានវិបត្តិស្នេហ៍ចោទសួរមនុស្សយើងគ្រប់រូបអ្នកណាខ្លះដែលមិនធ្លាប់មានស្នេហានោះពេលមានស្នេហាហើយត្រូវតែមានបញ្ហាមែនទេសូមអញ្ជើញទៅមកកាន់កម្មវិធីរបស់យើងខ្ញុំតាមរយៈលេខចាស់ចាស់នាងខ្ញុំនឹងឆ្លើយតាមសំណួររបស់លោកអ្នកលេខប្រហែលទៅណាអារឿងស្នេហាស៊ូជាមួយយើងមិនបានទេកុំព្យាយាមអីណាណែពេលធ្វើការណាស្ដាប់អត់ជួនាំគ្នាធ្វើការទៅធ្វើបែបហ្នឹងគឺមិនល្អទេចាអូយធ្វើអីហ្នឹងណា你理得佢咁多啫，佢揾個個，你咪又揾個個咯，最緊要自己開心。ណែមកនេះមកនេះមកនេះអាឡូអាឡូខ្ញុំសូមជួបណានាងជៀនទឹកចង់និយាយជាមួយនឹងណានាងជៀនទឹកតាមមែនទេអញ្ចឹងសូមបិទវិទ្យុទៅមកមិនអញ្ចឹងនឹងលន់កង់នឹងសូត្រតែគីគូគីគូអញនិយាយអាឡូជំរាបសួរលោកខមកពីខាងណាអឺខ្ញុំឈ្មោះជៀនបាទអាយ៉ាពិតជាសំណាងមិនគ្រាន់តែទេភ្លាមជុលផ្លែតហ្មងហ៎ចាហើយលោកជៀនមានបញ្ហាអីដែរទៅចាគឺថាកាលទៅទេសចរកាលពីថ្ងៃមុនខ្ញុំបានស្គាល់នារីម្នាក់ក្រោយមកទើបដឹងថាបេះដូងរបស់ខ្ញុំបានស្រឡាញ់គេរួចទៅហើយហួចចាលោកជៀនគិតយ៉ាងម៉េចទៅចាត្រូវតែយកនាងមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ទេមានរាងសង្ហាលោកប៉ាជាអ្នកមានខ្ញុំមានកម្ពស់1.80ម៉ែត្រ80ចាអាយុប្រមាណ17ឆ្នាំហើយហើយណាណាស្អីណាគ្មានអីទេចាឆ្កែវាលឺវាព្រួយតាឈប់ព្រួយភ្លាមអាចឆ្កែចំណាយនិយាយអញ្ចឹងបើលោកសង្ហាហើយប៉ាជាអ្នកមានណាប្រកាសជាតាក់តងនាងបានគឺថាមានអាល្ងីល្ងើពីរក្បាលវាជាគូប្រជែងស្នេហ៍របស់ខ្ញុំម្នាក់ឈ្មោះអាម៉ាទីនម្នាក់ទៀតឈ្មោះអាប្អូនម៉ាកហ្នឹងណាហើយពួកគេធ្វើអីអាពួកគេយ៉ាប់ខ្លាំងណាស់គឺអាម៉ាទីននេះជាស្ដេចលេងល្បែងថែមទាំងជាព្រាននារីនិយាយអួតអាងមានចិត្តគំនិតថោកទាបអាក្រក់សាមញ្ញខ្ញុំខ្លាចវាធ្វើឃាតខ្ញុំនឹងណាគេនិយាយពីឯងណាមែនហើយអឡូចាហើយគេនោះរៀនយ៉ាងម៉េច វាមិនចេះអោនលំទោនទេកំពុងមិនបាន1ម៉ែត្រផងវាមុខក្រាស់ហ៊ានមកដណ្ដើមស្រីរបស់ខ្ញុំហើយថែមទាំងមានជំងឺស្អុយមាត់ព្រោះវាមិនដែលដោះថ្មិញមនុស្សបែបនេះចង់មកប្រជែងស្នេហ៍ជាមួយខ្ញុំល្ងើពេក សុំតចាមានទូរស័ព្ទផ្សេងទៅទេមកអញ្ចឹងបានន័យថាលោកមានគូប្រជែងស្នេហាពីរអ្នកគួរឲ្យខ្លាចហ៎ ណានាងជនទឹកតើមានវិធីអីកំចាត់ពួកគេពីជីវិតគូស្នេហ៍របស់ខ្ញុំព្រោះពួកគេថែមទាំងជាកូនឈ្នួលរបស់ខ្ញុំ អូងាយតាចាប្អូនជាណាដំឡើងប្រាក់ខែឲ្យពួកគេធ្វើមួយជា3ទៅរួចនាំពួកគេទៅផឹកស៊ីស្រីញីអូនបងកាឡាអូខេយីគេលខោនកុំបើពេលនោះពួកគេប្រកាសជាខ្លាចប្អូនមិនខាន គំនិតល្អមួយយ៉ាងដែរអញ្ចឹងផ្ញើជំរាបបាត់បានទេ ផ្ញើឲ្យតាទៅចា ផ្ញើឲ្យស្រីដែលជាទីស្រឡាញ់របស់ខ្ញុំហើយពេញចិត្តបំផុតនាងមានឈ្មោះថាវ៉ាន់ជឺ អចាបានចាំខ្ញុំរៀបចំជូន អត់មានមនីចាក់ខ្សែផងទៅ លោកជាណាអញ្ចឹងចាស់ចាំខ្ញុំរៀបចំបាត់ Only You ជូនលោកជាទីសម្រាប់ចាំណា ណាជ្រៀងទៅជ្រៀងទៅ Only you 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 can make this world seem right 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 Oh only you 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 can make the darkness bright Only you and fill my heart with love for only you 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 oh oh only you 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 លបងជាណចំណាស់នឹងឲ្យរត់ដូចក្មេងទៀត អូអត់ទេរត់ហាត់ប្រាំតាយ៉ាងម៉េចឡានមានបញ្ហាអីមែនទេនឹង អូអត់ទេចង់មកបដូរប្រេងហ្វ្រាំងបន្តិចអូនលបងជួយចេះរំរែកទេ អូគឺខ្ញុំមិនចំណូលទេ យប់នេះនៅហាងខ្ញុំមានកម្មវិធីមួយខ្ញុំជូនសម្បត្តិបងពីរសន្លឹកហើយបើបងមិនទៅឲ្យអ្នកផ្សេងទៅក៏បាន បាទបាទ កុំទុកចោល បាទឲ្យអ្នកណាទៅជំនួសអញ្ចេះ ខ្ញុំខ្ញុំខ្ញុំមកខ្ញុំឲ្យខ្ញុំទៅជំនួសវិញទៅ យើងមិនឲ្យឯងទៅទេណាអាហ្វារ៉ាឯងទៅជំនួសគេភ្លាមទៅ ឲ្យឲ្យគេ នៅពេលនេះអ្នកនាងជុងជុងហើយនិងអ្នកនាងវ៉ាន់ជីនឹងមកសម្ដែងពីទឹកមុខឲ្យអ្នកទាំងអស់គ្នាមើលចាចាត្រៀមខ្លួនហ៎1 2 3 4 1 2 3 4បែរទៅឆ្វេងបែរទៅស្ដាំហើយយកដៃវាយក្បាលខ្លួនឯងធ្វើភ្នែកលាក់លក់លាក់លក់ញាក់មាត់ញាក់ច្រមុះទាញស្លឹកត្រចៀកឲ្យវែងទាញក្របភ្នែកឲ្យគេមើលធ្វើពណ៌ប៉ោងឆ្វេងម្ដងស្ដាំម្ដងហើយញញឹមយ៉ាងស្រស់ពីរដងធ្វើមាត់វាចវាចទៅវាចមកធ្វើខ្សែភ្នែកឲ្យកំឡោះកំឡោះផ្ទះបេះដូងម្ដងបន្ទាប់មកក៏បូចមាត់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 ហើយបូចមាត់ទៀតបូចរហូតដល់ទៅទីបំផុតគឺលែងវិញលើកនេះគឺស្អាតរហូតដល់បរោះបរោះឆ្លក់វិញហើយឃើញហើយដកចិត្តមិនរួចហើយជេនស៊ីអើយខ្ញុំហត់ខ្លាំងណាស់កុំរអ៊ូបានទេពួកឯងនាំគ្នាទៅដើរលេងឲ្យយើងនៅម្នាក់ឯងមិនតាន់ថាផងមានបរោះណាតាមញ៉ែទេតុងតុងណាគេសំណាងត្រូវបានកូនប្រុសសេដ្ឋីតាមញ៉ែឯងក៏មិនអន់ដែរមានដល់តែ3នាក់ឯណោះហើយយ៉ាគូឲ្យចំណែនណាតើគេសង្ហាដែរទេគូរបស់តុងតុងសង្ហាខ្លាំងណាស់តែធាត់ស្គមខ្ពស់ទៀតមានគ្រប់យ៉ាងទាំងអស់ហើយពួកឯងមានសំណាងជាងយើងច្រើនណាស់មានសិទ្ធិភ្លក់រសជាតិស្នេហាចំណែកយើងអស់សិទ្ធិហើយណែឯងព្រមរៀបការជាមួយតាម៉ាត់នឹងហើយហ៎គឺកញ្ចាស់នឹងគេពូកែណាស់ព្រឹកតាមល្ងាចតាមក៏ធ្វើឲ្យយើងចិត្តទិនផ្្លាត់ស្នៀតពេលនេះយើងក្តៅចិត្តណាទើបបង្ខំឲ្យគេរៀបការឆាប់ឆាប់មនុស្សប្រុសណាមិនខុសគ្នាទេពេលបានខ្លួនហើយគេមិនចង់រៀបការជាមួយយើងទេដឹងទេអញ្ចឹងជួយអបអរផងណាអញឈប់ពិបាកទៀតហើយពួកអញកុំប្រាប់លោកស្រីឲ្យសោះណាមុននឹងយើងចេញទៅយើងនឹងសងសឹកឲ្យសមចិត្តយើងម្ដងអូនៅជុំគ្នាបែបនេះល្អហើយខ្ញុំមានផលិតផលថ្មីពួកអញជួយផ្សព្វផ្សាយទៅនេះគឺជាលេលាបស្បែកលក់រាយមួយដប100ខ្ញុំនឹងឲ្យពួកឯង30%ចាប់អារម្មណ៍ទេខ្ញុំសុំមើលបន្តិចមើលគឺលេបាត់ជ្រួញណាម៉ាក់ខ្ញុំលាបយូរហើយគឺលេបាត់ជ្រួញនេះតែឥឡូវធ្វើស្បែកគាត់បែកសកាព្រីតតែម្ដងមែនហើយពេលនេះអតិថិជនឈប់ជឿរូបមន្តរបស់យើងទៀតហើយបានមិនទាន់តែបានលក់ផងមិនក៏ដឹងថាលក់មិនដាច់យ៉ាងណាក៏ដោយត្រូវតែសាកល្បងម្នាក់ពីរឈុតសិនបើមិនអញ្ចឹងទេខ្ញុំកាត់ប្រាក់ខែពួកនាងណាហ៎ណែខ្ញុំមិនលេងចូលទេណែអញកុំប្រឆាំងជាមួយយើងឲ្យសោះបើមិនអញ្ចឹងទេយើងនឹងដេញឯងចេញមិនខានទេតោះតុងតុងឆាប់ទៅសាក់ចើមឲ្យយើងបន្តពិតជាឈួតមែនអាឡូទីនេះហាងម៉ាសាចា អាឡូវ៉ាន់ជីបែបទេ ចាមែនហើយលោកជាអ្នកណា ខ្ញុំគឺម៉ាទីនផ្ទះនាងជាហាងម៉ាសាអី អូអត់ទេនេះគឺហាងរបស់លោកប៉ាតុងតុងទេខ្ញុំមកជួយមើលហាងឲ្យគេធម្មតាមិនមែនហាងខ្ញុំទេចា គឺអញ្ចឹងទេហ៎ អ្នកប្រុសខ្ញុំចង់អញ្ជើញអ្នកនាងតុងតុងទៅចូលរួមកម្មវិធីយប់នេះបានទេ ចង់អញ្ជើញតុងតុងទៅហ៎អឺនេះខ្ញុំហៅឲ្យអេតុងតុងហាមានគេទេមកតិចតិចលោកស្រីលក់ហើយអើអញ្ចឹងមកចាំយើងសាក់ចំនួនណាអរគុណលើកនេះបានដៃយើងហើយបាយបាយអេអ្នកណាគេទេមកគឺលោកម៉ាទីននឹងណាគេប្រាប់ថាអ្នកប្រុសគេបបួលអញទៅចូលរួមកម្មវិធីយើងយល់ព្រមជាមួយនឹងគេហើយហាថាម៉េចមិនក៏អញយល់ព្រមនឹងគេយើងគ្មានឈុតទេអាយ៉ារឿងនេះអញក៏បារម្ភអីហើយវីវហើយយើងដល់ពេលទៅបង្រៀនហើយចាញ់ចាំលោកស្រីមិនតន់សាក់រួចទេគិតចឹងមិនទៅណែមិនអីទេរួចហើយថ្ងៃស្អែកយើងមិនបានមកធ្វើការទេចាំយើងទូរស័ព្ទមកលេងឯងណាអេហើយមិនក៏គេនិយាយចឹងយើងក៏មិនដឹងដែរអ្នកគ្រូសង្សារអ្នកគ្រូសង្ហាទេនៅក្មេងក៏ចេះដឹងធ្វើលំហាត់បន្តទៅនេះជាលើកដំបូងដែលអ្នកគ្រូតាក់ទងជាមួយប្រុសមែនទេអ្នកណាថាជាលើកដំបូងជាលើកទី3ហើយអើយខ្ញុំស្មានថាលើកដំបូងអ្នកប្រុសនោះគិតថាអ្នកគ្រូជាអ្នកមានហីអ្នកគ្រូគ្មានឱកាសប្រាប់ការបដកគេទេមុនពេលអ្នកគ្រូដាក់ចិត្តទៅលើគេកុំឲ្យអាម៉ាស់មកឲ្យសោះណាអ្នកគ្រូតែអ្នកគ្រូអាម៉ាស់បាត់ទៅហើយគេណាត់អ្នកគ្រូទៅជប់លេងតែអ្នកគ្រូគ្មានឈុតទេហើយអ្នកគ្រូកំភៃអីប៉ាម៉ារបស់ខ្ញុំទៅបរទេសបាត់ទៅហើយគាត់មានឈុតច្រើនណាស់ចាំខ្ញុំយកឲ្យអ្នកគ្រូស្លៀកពាក់អេធ្វើអញ្ចឹងមិនសមនោះទេមិនអីទេប៉ាម៉ាក់ខ្ញុំទៅដើរលេងអឺរ៉ុបអស់ហើយផ្ទះខ្ញុំធំយ៉ាងនេះគ្មានអ្នកណានៅទេអ្នកគ្រូបបួលសងសាមកខ្ញុំទទួលឲ្យអស់ដៃឯងមិនមែនជាអាហ្វាទៀតទេឯងគឺជាតួឯកអក្សរសិល្ប៍នៅក្នុងប្រឡោមលោកតែប៉ុណ្ណោះឯងគឺជាអ្នកប្រត់ដ៏ថ្លៃថ្នូរបំផុតហើយសុភាពរៀបសារតាំងពីក្បាលដល់ចុងជើងមែនហើយយើងគឺជាអ្នកប្រុសដ៏ថ្លៃថ្នូរហាណែធ្វើអញ្ចឹងតិចគេទៅជាអញ្ចឹងរហូតទៅមិនអាចទេគេថាដោះហើយបើគេបានលើពាក្យថាបានហើយនោះគេនឹងខ្លាយទៅជាអាហ្វាដូចដើមភ្លាមណាហ៎មែនហើយយើងយល់ហើយក្រាបទូលយើងយល់ហើយព្រះបិតាឆាប់ដឹងខ្លួនឡើងភ្លាមទៅអឺពេលនេះខ្ញុំអាចទៅបានហើយមែនទេហើយឡានរបស់ខ្ញុំនៅឯណាទៅនៅខាងមកឯណាក្រាបទូលអរគុណហើយ喂，蚊子啊，今晚點啊？9點，係9點嘞喎嚇，不見不散，拜拜。喂，蚊子啊，點解啱啱唔通嘅？問天氣，今晚點啊？11點，好啊好啊，係咁啊。បងស្រីខ្ញុំមកឡើងហើយលោកចេញចាំមួយផ្លែតអរគុណហើយតុងយប់នេះនឹងស្អាតណាស់ដូចជាទេពអប្សរអញ្ចឹងបងស្រីកុំនៅយូរពេកខ្លាចលោកប៉ាអ្នកម៉ាក់គាត់បារម្ភណាអូបងអូនស្រីបងស្រីរបស់ឯងពិតជាគួរឲ្យស្រឡាញ់មែនអ្នកគ្រូកុំភ្លេចនាំសង្សារអ្នកគ្រូទៅពិនិត្យសរសៃប្រសាទផងសូមអញ្ជើញបាយបាយដួងច័ន្ទនាត្រីនេះពិតជាគួរឲ្យស្រឡាញ់មែនតើឃើញទេបាយបាយអូសួស្តីលោកចាសួស្តីសួស្តីអ្នកនាងអរគុណណាស់ដែលបានជិះមកកម្មវិធីលោកហើយបានមកមិនកើតទៅហេស្លៀកពាក់សមសួនណាស់ឯដៃគូក៏មិនអន់ដែរមើលទៅកម្មវិធីយប់នេះប្រកាសជាបានលោកទាំងពីរអ្នកហ្នឹងអើយអាយ៉ាយប់នេះមានគូស្នេហ៍ច្រើនណាស់ខ្ញុំប្រហែលជាចាញ់គេហើយដាក់ខ្លួនទេឲ្យមករង្វាន់យប់នេះស្អាតណាស់យកទុកមុនក៏បានដែរវាជារបស់លោកអូស្អាតណាស់ សួស្តីបាទ សួស្តីអូជើញអង្គុយទៅអឺតានាងចូលចិត្តញ៉ាំស្រាអីដែរទៅហ្នឹង យប់នេះលោកចឹងមិនដឹងមិនក៏និយាយស្ដីប្លែកប្លែកចឹងនេះ អូខ្ញុំនិយាយអីខុសមែនទេណា អត់ទេគ្មាន អូបើអញ្ចឹងធូរទ្រូងតិចតែខ្ញុំចង់ឲ្យអ្នកនាងតាំងទ្រូងវិញពេលដែលអ្នកនាងខឹងធ្វើឲ្យបេះដូងរបស់ខ្ញុំញាប់ញាប់ពេញអង្គប្រានអស់ទៅហើយ បងសម្លាញ់យើងទៅខាងនោះវិញខ្ញុំមិនបានហៅស្រាទេ តកែចៅគាត់ឲ្យអ្នកនាងទៅខាងនោះមួយផ្លែតបាទនោះតកែចៅ ចា សួស្តី អូគឺម្នាក់នឹងហើយលោកថកែចាស់តឹងជាថកែដែលមានបំផុតនោះអី តែគេមិនមែនដល់ខ្ញុំនោះទេ ភ្ញៀវកិត្តិយសទាំងឡាយកម្មវិធីរាត្រីនៃអតីតកាលយប់នេះក្រៅពីរង្វាន់អ្នកស្លៀកពាក់ទាន់សម័យហើយយើងនឹងមានកម្មវិធីសប្បាយសប្បាយជាច្រើនទៀតតែសូមបញ្ជាក់ថាមិនមែនជាចង្វាក់ឆាច់ឆាច់ឆាឬក៏ចង្វាក់តុងហ្គោទេគឺជាល្បែងកំសាន្តដែលប្រើចង្កឹះហុចផ្លែក្រូចឲ្យគ្នាទៅវិញទៅមកអរគុណហើយលើកនេះអ្នកសម្ដែងក៏ត្រូវប្រើចង្កាហុចផ្លែក្រូចនេះឲ្យទៅដៃគូរបស់ខ្លួនបែបនេះដែរហើយនៅតាមតុនឹងឃើញសម្បត្តិមួយច្បាប់បើបើកទៅឃើញពាក្យថាលេងសូមអញ្ជើញឡើងមកកាន់ឆាក យើងបានលេងហើយតោះឡើងទៅលេងជាមួយពួកគេទៅ សូមអញ្ជើញ អេបងសម្លាញ់យើងក៏បានលេងនឹងគេដែរហើយតោះយើងទៅបងសម្លាញ់ ឲ្យម្នាក់មក យេអោមិនអញ្ចឹងមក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 សូមអញ្ជើញសូមអញ្ជើញអ្នកណាដែលមានពាក្យថាលេងសូមអញ្ជើញបាទបាទបាទអរគុណហើយ អរមានដែរ អរគុណអរគុណបើសិនជាអ្នកណាធ្វើឲ្យផ្លែក្រូចធ្លាក់ដល់ដីអ្នកនោះនឹងចាញ់ភ្លាមទាំងអស់គ្នាត្រៀមណាងើយកចាប់ដើម ស៊ីទៅបែបនេះយើងឈ្នះគេហើយ យ៉ាងម៉េចយ៉ាងម៉េចចង់យ៉ាងម៉េច អូអញ្ជើញអង្គុយសិនទៅអឺសុំទោសនាងចាំខ្ញុំមួយផ្លែតសិនទៅណាខ្ញុំសុំទៅបន្ទប់ទឹកមួយផ្លែតទេទៅសិនហើយ ឯងគ្រាន់បើមែន កុំឲ្យខឹងអីនេះគ្រាន់តែជាការសម្ដែងទេយើងចៅតឹងសុំស្បត្តិចំពោះមេដីក្នុងរយៈពេល10ថ្ងៃយើងត្រូវតែដណ្ដើមសង្សារឯងឲ្យបានណាក្លិនមាត់លោកស្អុយណាក្នុងរយៈពេល10ថ្ងៃបើលោកមិនដល់ថ្មិញចេញទេសូម្បីតែសត្វឆ្កែក៏វារត់គេចដែរ អាយ៉ាចូលចូល ហើយគូតែដឹងទេ ចូលឡើងទាត់ចូលហើយណែលោកបាទទាត់ចូលតែប៉ុណ្ណេះខ្ញុំខ្លាចដូចណាមានធំហើយ បើឈ្នះពាក់ព័ន្ធនឹងយើងស្រែកប្រាប់ខ្ញុំធ្វើអីដឹងថាមកខ្លួនឯងស្អុយទេចង្រៃមែន អេលោកថកាចាស់តឹងចឹងមិនហើយ ផ្លែក្រូចប៉ុណ្ណឹងមិនស្លាប់ទេកុំតែគិតច្រើនពេកចាំមើលមានស្អីទៀត គួរឲ្យសោកស្ដាយណាស់ដែលល្បែងផ្លែក្រូចគ្មាននរណាឈ្នះតែរង្វាន់អ្នកដែលស្លៀកពាក់ស៊ីវិល័យជាងនេះប្រកាសជាមានគឺបានទៅសូមអ្នកបញ្ចាំងភ្លើងបញ្ចាំងឲ្យចំខាងនោះមិនមែនទេគឺខាងនោះ អូខ្ញុំហ៎អូឆ្នះហើយឆ្នះហើយតោះយើងទៅទទួលរង្វាន់របស់គ្នាទៅ មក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 សុំជួយសុំទោសលោកតាពីឈ្មោះស្អីដែរ ខ្ញុំមកហ្វាត់ចំណែកនៅនេះខាងនេះគឺតុងតុង អូសួស្ដីតុងតុង ចាសួស្ដីអរគុណ អូស្អីគេនេះទិសដល់ហើយអាយណា អាហ្នឹងក្បាលមីក្រូហ្វូន អញ្ចឹងទេអូ លោកជាអ្នកទទួលជ័យលាភីនៅក្នុងយប់នេះតាមមានប្រសាសន៍បន្តិចបានដែរទីហ្នឹង អូបានតាមិនថាមិនបានទេពួកយើងត្រូវតែសបាយយើងត្រូវតែសបាយខ្ញុំក៏សបាយក៏សបាយ ម៉ៃនាង កុំគិតច្រើនពេកម៉ៃនាងក៏ព្រោះដែរតាហើយមានរង្វាន់ដែរទេ មិនចង់ឲ្យសោះ អើជ័យយោយកបានរង្វាន់ហើយ អូអនេះរង្វាន់ ស្អីគេអញ្ចេះតែប៉ុណ្្នឹងទេ ហើយយើងនឹងហ្វ្រីជូនលោកចូលកំសាន្តក្នុងហាងយើងពេញមួយឆ្នាំទៀតផង អូពិតជាកំណាញ់មែននេះប៉ុណ្ណឹងបានហើយនិយាយត្រឹមនឹងចុះពួកយើងលាសិនហើយណាតា លោកនិយាយប្លែកប្លែកណាស់ណែលោកដឹងទេខ្ញុំចូលចិត្តមកអង្គុយលេងនៅទីនេះណា ណានេះមិនខ្លាចមនុស្សឈួតតាមទេ តែខ្លាចអីប៉ូលីសមានច្រើនយ៉ាងនេះ តែប៉ូលីសគ្មានប៉ូលីសទេអើអញ្ចឹងបានហើយមិនអី អូយស្លាប់ហើយមើលចោះឈុតរបស់ខ្ញុំប្រឡាក់អស់ហើយ គេនិយាយត្រូវមែនអ្នកមានពិបាកគ្រប់យ៉ាងបារម្ភពីកិត្តិយសបារម្ភពីសម្លៀកបំពាក់ច្បុកច្បល់មែនតែនត្មង មែនហើយចង់ញ៉ាំនៅតាមផ្លូវខ្លាចប៉ះពាល់ដល់សុខភាពណាចង់ដើរតាមផ្សារខ្លាចកំឡោះកំឡោះតាមញ៉ែ ហើយការជាអ្នកក្រស្រួលជាង ណា បបរសាមជោគអើយបបរសាមជោគ អូមានបបរសាមជោគលក់អន្តានោះ អូប៉ាត់មែនហើយអេបបរសាមជោគយ៉ាងម៉េចទៅ ខ្ញុំធ្លាប់តែញ៉ាំក្បាលឆ្លាមបបរអញ្ចឹងខ្ញុំមិនដែលញ៉ាំទេមិនដឹងថារសជាតិវាយ៉ាងម៉េចនោះទេណា បើអញ្ចឹងយើងបន្លំខ្លួនធ្វើជាអ្នកក្រហើយញ៉ាំទៅ គំនិតល្អណាស់មកមកមកដាក់បបរសាមជោគ2ចានមក អេពេលនេះយើងអ្នកក្រមួយចានញ៉ាំពីរនាក់ក៏បានដែរណាល្អទេ មែនហើយអញ្ចឹងដាក់មួយចានបានហើយណា ដាក់ត្រីទេ ដាក់2មក អើណែដាក់តែមួយបានហើយ មែនហើយយើងក្រណាស់ដាក់ត្រីតែមួយបានហើយថ្លៃប្រហែលទៅ 4ដុល្លារ អូនេះកដា500ខ្លាចគ្មានលុយអាប់អូមាន4ដុល្លារល្មមហ៎នេះតោះយើងទៅញ៉ាំខាងនោះ ឃើញមានតែ4ដុល្លារក្នុងកប៉ៅហ្នឹង អូ ឆ្ងាញ់ សាកមើលមើល នេះ ឆ្ងាញ់មែនតើ ណែចូលចិត្តញ៉ាំមែនទេអញ្ចឹងញ៉ាំតែម្នាក់អញចុះលោកដោះផ្លុកហើយខ្ញុំគិតថាបើយើងជួយគ្នារកស៊ីប្រកាសជាមានហើយមិនចាំបាច់មានស្រាប់នោះទេណោះ ពិតមែនហើយ ចុះបើសិនជាលោកជាអ្នកក្រហើយខ្ញុំក្រដែរនោះតើយើងនឹងទៅជាយ៉ាងណាទៅ នឹងគេមិនរៀបខ្ញុំទេ លោកនិយាយថាម៉េច អូខ្ញុំមានន័យថាជីវិតរបស់យើងធម្មតាបែបនេះសាមញ្ញជាងមិនចង់បានអ្វីទាំងអស់មែនទេ អូមែនហើយមែនហើយអូទេពសយតឆាប់អធិដ្ឋានទៅខ្ញុំលើគេថាបានអ្នកណាបួងសួងនៅពេលទេពសយតចុះនោះនឹងបានសម្រេចដោយបំណងលោកអធិដ្ឋានសុំអ្វីដែរ សុំឲ្យមានហ្នឹងណា អេលោកមានស្រាប់ហើយតើ អូមែនហើយមានស្រាប់ហើយចង់បានអីទៀត អញ្ចឹងលោកគឺជាមនុស្សលោភហើយលោកជាអ្នកមានស្រាប់ទៅហើយនៅសុំឲ្យមានថែម ធ្វើបុណ្យបានច្រើនទៅកាន់តែមានហើយហើយអ្នកនាងចង់បានអីដែរតើ ជួលក៏មិនប្រាប់ដែរហើយហាមមិនឲ្យលោកសួរទៀតផងណា អញ្ចឹងជក់មាត់មួយសិន 哥愛妹啊情啊仲嘅嘿，哥愛妹啊生啊子耶，為了心啊頭啊冤啊嘿，連你結啊上啊子啊嘿，只恨那一歲啊格格天 ណែឯងមានរឿងអីឲ្យបានជិះសប្បាយចិត្ត គឺមិញមានស្រីស្អាតជូនរង្វាន់ចាំបើកឲ្យមើលនេះ អូឯងមិនធម្មតាទេហើយនាងជាអ្នកណាដែរទេ គឺវ៉ាន់ជីហ្នឹងណាយើងបានប្រាក់ខែទិញក្រាមលាស្បែកអស់មួយកេះហ្នឹងណាបានជានាងព្រមថើបយើង ឯណាក្រែមលាស្បែកឯណាទៅហើយគេលាបយ៉ាងម៉េចដែរទៅហ៎ វ៉ាន់ជីប្រាប់ថាស្បែកជ្រីវជ្រួញកន្លែងណាលាបកន្លែងហ្នឹងតឹងភ្លាម ពិតមែនអញ្ចឹងឯងលាបឲ្យយើងតិចមកបានទេស្បែករបស់យើងនេះកាន់តែជួយហើយ យ៉ាងម៉េចយ៉ាង ដូចជាធម្មតាតែវាត្រជាក់អូចាប់ផ្ដើមហើយ អឺ អូយអូយតឹងហ៎ អូយតាំងមុខតាំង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 ស្លឹកតិចទៀតផងជួយទាញមកជួយផងជួយជួយផងជួយទាញវាចេញមកអូយដូចដើមវិញហើយធូរចិត្តបន្តិចហើយអានឹងក្រែមសម្លាប់នោះមែនទេថ្ងៃនេះវិសែងអង្ចាយើងមានស្នេហាគេខំគេញិចណែគ្នាប្រាប់ដំណឹងល្អមួយទៅចុះណាហើយចុះតពលឯងយ៉ាងម៉េចកាន់តិចទាំងសងខាងឃើញទេស្រីណាថតឯងគឺស្រស់តងវងដែលជាម្ចាស់បេះដូងយើងឈ្មោះវ៉ាន់ជីហ្នឹងណានេះជាស្នាមថើបរបស់ម្ដាយឯងទេយកមកនៅជាមួយយើងតានៅជាមួយឯងមកប្រហែលម៉ោង10យប់យើងទៅមើលកុនជាមួយគ្នាកុនមិនតាន់ចប់ផងនាងក៏ត្រឡប់ទៅផ្ទះមុនមកពីប្រុសសង្ហាដូចជាយើងនៅចាំនាងបានជានាងដើរចោលឯងហ្នឹងឯងដឹងឯងយើងចំណាយលុយអស់2ខែដើម្បីទិញក្រែមលាបស្បែកឲ្យនាងអស់2កេះហាទិញដល់2កេះត្រូវហើយទិញមួយកេះថើបមួយខ្សែទិញពីរកេះថើបពីរខ្សែមានចោះខុសទៅធ្វើអញ្ចឹងវាមិនសមទេឲ្យតែមានលុយធ្វើក៏សមដែរធ្វើក៏សមដែរតែមានលុយវែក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 ឃើញនឹងភ្នែកឆ្លោះគ្នាពីរឿងស្នេហាឯយើងវិញណាភ្នែកជួបពីអង្គ ជួបណាអើណាជួបណាគេរបស់ឯណាជួបណាហើយពីកាលទៅអគឺយប់មិញយើងបានទៅជួបនឹងវ៉ាន់ជឺហើយយ៉ាងម៉េចពួកឯងចំណែនមែនទេមិនខុសទេព្រោះថាម្នាក់ម៉ោង9យប់ហើយម្នាក់ទៀតម៉ោង11យប់បើបែបនេះតើទិញក្រែមលាបស្បែកអស់ប្រហែលកេះដែរទៅទើបមាន5ថើបអាយ៉ាឯងច្រឡំឲ្យដូចយើងនេះប្រើទឹកលុយនោះមកពីយើងទ្រាំមិនបានគេតាមសុំស្នេហ៍ពេកទើបយើងប្រមគេថើបពេញមុខអញ្ចឹងនោះណាឡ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 ាលបាអាមិនគេយកមកពេលនេះណាគេឈ្មោះលោកជៀនគឺគេនេះខ្ញុំហ្នឹងហើយក្រែម200កេះយកមកដល់អគេដល់តែ200កេះតែបើគេព្រមថើបខូចអាងមានលុយបាទខូចវ៉ាន់ជាស្រឡាញ់តែយើងម្នាក់ទេពួកឯងឈប់សង្ឃឹមទៀតទៅអូហាតែកំចាត់គេចេញពីផ្លូវយើងទៅលោកគ្រូប៉ាតមកជួយយកមនុស្សឈួតទៅផងវ៉ាន់ជឺមែនទេម៉ោង11ទៅញ៉ាំបាយហើយហាងណាដែរទៅសៀមតុងហើយចោះកាលយកមិញល្អដែរទេអញ្ចឹងបានបានបានយល់ព្រមហើយខ្ញុំសុំទៅងូតទឹកតែមួយផ្លែទេណាជួបគ្នាឡើយនេះវែកវែកវែកប្រាប់ខ្ញុំថាមកពីហេតុអ្វីសម្រាប់ខ្លួនតិចសិនទៅបានហើយស្អាតតែហ្មងវែកវែកវែកប្រាប់ខ្ញុំថាមកពីហេតុនេះគេចង់ជួបតើនរណាទៅប្រាប់គេទៅតែយើងកំពុងងូតទឹកគឺប៉ូលីសណាអីហើយគេមកធ្វើស្អីទៅខ្ញុំមិនដឹងទៅសួរគេខ្លួនឯងទៅអើយឬតែទិញទួយក៏ចាប់ដែរអ្នកណាមានលុយបងឯងរាល់តែខែនោះឯងនៅយើងទ្វារណាកុំឲ្យអ្នកណាមករំខានយើងងូតទឹកអញ្ចឹងបើម៉ែបងក៏មិនឲ្យចូលដែរអាមាត់ស្អុយបាំងខ្ពកយើងដាក់វិញឡើយណាអើយស្រួលខ្លួនដល់ហើយ មកឯងទៅណាណាហ្វាន់ដាក់ច្រើនពេកតិចក៏មានអាការៈអីធ្ងន់ធ្ងរទៅមិនបាច់បារម្ភទេមនុស្សចាស់ស្បែកក្រាស់ដាក់តែមួយដបវាមិនទៅងាប់អីទេសូម្បីតែនៅក្មេងដូចយើងក៏វាមិនងាប់ដែរស្ដាប់វានិយាយទៅ អើយតិចមិនផ្នែកចិត្តមើលទិសតំបន់ណាឃើញទៅអូយតឹងដល់ហើយ ណែជាងអាជាងឡានខ្ញុំមិនដឹងជាកាត់អីទេបើកអលត់បើកអលត់ជួយមើលបន្តិចទៅ អូមានខូចអីមែនទេណា អាចជួសជុលបានទេ អូទុកចិត្តចុះ អឺណែជាងជាងបន្ទប់ទឹកណៃណាដែរទៅ អូដើរទៅត្រង់ហើយបាត់ឆ្វេងទៅដល់ហើយ អូតាមនេះមែនទេ ត្រូវហើយអូស្លាប់ហើយ អូស្លាប់ហើយមនុស្សឈួតហើយអូយវាកោចរិត អាយ៉ាអាយ៉ាបងជៀនតែបងយ៉ាងមិនទៅហើយ គឺអាពីក្បាលនឹងណាវាធ្វើបាបយើងមិនដឹងជាយកស្អីដាក់ក្នុងអាងទឹកនេះ ស្លាប់ហើយបោកក្រោកឡើងបានហើយខ្ញុំធ្វើយ៉ាងម៉េចទៅ នេះហើយចាលោកប៉ូលីសគឺម្នាក់នេះហើយ ណែលោកអាលោកស្រីនេះប្តឹងថាគាត់នេះធ្វើអំពើអនាចារ អូគឺគាត់ជាបងប្រុសខ្ញុំទេហើយគាត់កើតជំងឺឆ្កួតជ្រូកតាំងពីនៅក្មេងម្លេះបកាច់រាប់រយលើកមកហើយហើយថ្ងៃនេះបកាច់ចំនួន5ដងឯណោះថែមទាំងមិនដឹងស្អីទៀតផងកុំប្រកាន់គាត់ធ្វើស្អីលោកប៉ូលីសណាកុំប្រកាន់គាត់ ឆ្កួតជ្រូក មែនហើយភាសាមនុស្សក៏គាត់ស្ដាប់មិនយល់ដែរ 我哋童年時話過，一生到盡頭，也願意拖着你的手。情又又開始滲透，已令我忘掉了自由，偏偏沒法一起奮鬥，不通的心怎可補救？相依怎可會永久？試問誰人能夠相依過一生？縱使將前途通通犧牲也跟我極近。 เมื่อแต่เกเวทนาอย่างนี้ลูกเอ้ย បែបនេះអ្នកណាដាច់ចិត្តចាប់កើត ណែមើលសង្ឃឹមថាលោកស្រីមិនឲ្យខ្ញុំចាប់គេទេ ខ្ញុំមិនចាប់ទៀតទេ មែនហើយចាំខ្ញុំទៅវិញ ខ្ញុំអរគុណហើយលោកស្រីឡានរបស់លោកស្រីខ្ញុំជួសជុលរួចហើយបងប្រុសយាយកំសត់មែនតើ បើអញ្ចឹងខ្ញុំទៅហើយ អាណែលោកស្រីលោកស្រីឲ្យខ្ញុំសុំថ្នាំព្យាបាលខ្លះមកលោកស្រី ថ្ងៃនេះនេះខ្ញុំអត់បានដាក់ថ្នាំមកតាមទេចាំខ្ញុំឲ្យលុយ1000ណាឆក់ណែយកលុយទិញថ្នាំខ្លួនឯងទៅប្អូនប្រុស អរគុណណាស់លោកស្រី ខ្ញុំទៅហើយ អូលោកស្រីពិតជាចិត្តល្អមែនតើណែឲ្យខ្ញុំមើលធ្វើអញ្ចឹងកុហកគេហើយណា ណែយើងពិតជាចង់បានលុយទៅពេទ្យមែនណាពេលណាទៅឯងហៅឡានពេទ្យមកឲ្យយើងទៅ អូចាំមកផ្លែត អាពីក្បាលនឹងវាពិតជាមិនរួចខ្លួនទេ ឈ្មោះក្នុងបញ្ជីជុងមានឈ្មោះហៅក្រៅតុងតុងអាយុ23ឆ្នាំជាអ្នកម៉ាសាធ្វើការក្នុងហាងម៉ាសាមួយខែ2800កម្ពស់ 1.75 ទំហំ24 23 25ពាក់ស្បែកជើងលេខ8កន្លះភ្នែកតូចដូចភ្នែកមាំព្រៃបច្ចុប្បន្ននេះនាងនៅជាមួយនឹងម្ដាយព្រោះតែលោកប៉ានាងបាត់ឈ្មោះបោះសម្លេងក្រោយពីបានលែងលះជាមួយនឹងម្ដាយនាងកាលពី10ឆ្នាំមុនរបស់ដែលនាងចូលចិត្តគឺរបស់ប្រើប្រាស់ដែលមានតម្លៃបំផុតនាងជាមិត្តភ័ក្តិរបស់វ៉ាន់ជីធ្វើការក្នុងហាងម៉ាសាជាមួយគ្នាស្ដាប់តន់ទេទៀត ហើយចុះអាម្នាក់នោះ អាឈ្មោះវាចម្លែកណាស់អាម្នាក់នោះឈ្មោះថាវ៉ាងយើហ្វាត់ឈ្មោះក្រៅអាហ្វាត់ចប់ថ្នាក់ទី4ជាជាងជួសជុលឡានប្រាក់ខែមិនទៀងទាត់ព្រោះថាកាយវាស្វិតជាងស្ករតាំងម៉ែកម្ពស់វា1.80ម៉ែត្រពេលគេងមិនចូលចិត្តស្លៀកខោខ្លីទេខ្ញុំបានក្តាប់ប្រវត្តិវាបានតែប៉ុណ្្នឹងទេទៀត ការពិតពួកវាសម្ដែងល្ខោនតា លោកតាកែបើតាមការវិនិច្ឆ័យដល់ម៉ាស៊ីនកុំព្យូទ័របើសិនជាលោកតាកែប្រជែងជាមួយនឹងវ៉ាងយើហ្វាត់ឱកាសដែលត្រូវបានអ្នកនាងជុងមានមកគ្រប់គ្រងគឺខ្ពស់ណាស់ណាស់ទៀត យើងមានពេល5ថ្ងៃក្នុងការដណ្ដើមយករូបនាងបើមិនចឹងទេយើងបាក់មុខងើបលេងរួចហើយ ធ្វើយ៉ាងម៉េចទើបដណ្ដើមបានទៀត គឺប្រើល្បិចបេះផ្កាកាឡាបយកមកបំបីព្រុងព្រាតហ្នឹងណា អូខ្ញុំយល់ហើយតាកែឆ្លាតមែន លើកនេះវាប្រកាសជាចាញ់យើងហើយ 青春啊，真愛青春啊！青春啊，真愛青春啊！ អេឈប់ឈប់ឈប់ អូស្អីគេ មើលឡាននេះកញ្ចក់ក៏គ្មានថែមទាំងកង់ក៏គ្មានទៀតផង អូឡានគេទេចំណែកឡានខ្ញុំនៅខាងមុខឯណោះណានាង អូឈប់ឈប់ឡានយើងចតនៅទីនេះហើយលោកចាំមិនបានទេអី អូ អេឬមួយក៏ឡាននេះជាឡានរបស់យើង មិនមែនទេ លោកមើលឲ្យច្បាស់មើលនេះ ខ្ញុំស្ទើរតែដាច់ខ្យល់ស្លាប់តែតម្រាំរឹតកង់ឡាននេះបានតែម៉ាស៊ីននិងកញ្ចក់នឹងខ្ញុំទាល់កំណត់ណា លើកនេះមិនរស់ទេថែមទាំងឡានអតិថិជនទៀតផងបានលបងត្រឡប់មកវិញប្រាប់គាត់យ៉ាងម៉េចទៅ មិនបាច់ប្រាប់ទេបើឯងហ៊ានប្រាប់ស្លាប់មិនខាន មិនប្រាប់ក៏ស្លាប់ដែរ អាយ៉ាសំទោស គិតយ៉ាងម៉េចទៅបងជិនត្រឡប់មកវិញហើយ អ៊ីស្វាំងភ្នែកម្លេះណោះ អូបងជិន អើជួយបានស្អាតតិចទៅណាម្ចាស់គេមកយកឥឡូវហើយ បាទក៏ព្រួយអីសំបីតែកញ្ចក់ក៏អាចឆ្លោះមុខបានដែរ អើជូតអាលោកអញ្ចឹងហើយព្រោះអតិថិជនថ្មីត្រូវតែយកចិត្តទុកដាក់អញ្ចឹងហើយណាអើណែណែណែជូតកញ្ចក់មិនក៏មិនលឺសូរសំឡេងអញ្ចឹងណា ស្ដាប់មើល តើតែលឺអញ្ចឹងទើបគេហៅថាជូតស្អាត អឺលបងជិនចង់ធ្វើស្អីហ្នឹង សាកម៉ាស៊ីនហ្នឹងណាឡាននេះអស់គួយតែកម្លាំងមិននៅខ្លាំងហើយមកជួយធ្វើអីនៅ អូវត្តជួយធ្វើរួចហើយលបង ប្រិយមិត្តជាទីស្នេហាថ្ងៃនេះជាថ្ងៃខួបកំណើតម្ចាស់ស្ថានីយ៍ផ្អាកចាក់ផ្សាយពេញមួយថ្ងៃចំណែកស្ថានីយ៍ផ្សេងផ្សេងក៏ផ្អាកការចាក់ផ្សាយដូចគ្នាព្រោះមកជប់លៀងដូច្នេះសូមឲ្យប្រិយមិត្តផ្អាកស្ដាប់មួយថ្ងៃទៅមើលទូរទស្សន៍កុនល្ខោនជំនួសវិញទៅពេលនេះយើងខ្ញុំសូមបិទស្ថានីយ៍ត្រឹមនេះចុះសូមជម្រាបលា សយមែន យ៉ាងម៉េចដែរលបងអាចប្រកាសបានទេ អាល្អហើយយើងសូមពិនិត្យមើលបន្តិចសិនឯណាកញ្ចក់ បែកបាត់ហើយ បែកបាត់ហើយពួកឯងរូបគ្នាធ្វើបាបយើងទៀតហើយពិតជាសោម៉ាស៊ីនមែន អញស្រស់ទងន់ច្រើនណាស់អេឈប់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 ម្នេះម្នេះម្នេះមានរឿងអីហ្នឹងពួកឯងដឹងទេមានថកែធំគេឲ្យពួកឯងដុតទៅ20000ដើម្បីទៅថតផ្សាយពាណិជ្ជកម្មឲ្យគេណាលោកថកែពួកគេមកហើយនេះគឺអ្នកនាងវ៉ាន់ជីហើយម្នាក់នេះគឺតុងតុងចា សួស្តីអ្នកនាងតុងថ្ងៃនេះយើងបានជួបគ្នាទៀតហើយណា អេឈប់សិនយើងទាំងពីរអ្នកនេះគឺជាកូនភ្លោះនឹងគ្នាមានគេគឺត្រូវតែមានខ្ញុំមានខ្ញុំក៏មានគេដែរ បាទអញ្ចឹងខ្ញុំមកតាំងពីត្មង អើឈប់សិនលោកស្រីប្រាប់ថាលោកជួលពួកយើងបង្ហាញម៉ូដម្នាក់50000មែនទេ អូមែនហើយ គាត់ពិតជាសម្បូរលុយមែនតាលោកស្រីអញ្ចឹងនិយាយគ្នាចោះណាខ្ញុំទៅសិនហើយ និយាយអញ្ចឹងអ្នកនាងតុងព្រមឲ្យធ្វើតេស្តទេ អឺបានចាធ្វើតេស្តឲ្យមិនថតបងឲ្យ5000 តើកាមកដល់ការ៉ាស់ឡានហើយ អញ្ចឹងចូលទៅសួរឡានយើងមើលពួកឯងធ្វើកម្មយើងណាស់សំណាងហើយដែលយើងនៅសល់ម៉ាស៊ីនចាស់ណាបើមិនអញ្ចឹងទេម្ចាស់ឡានគេខឹងយើងស្លាប់ហើយនិយាយមិនទាន់ចាប់ពីមាត់ហងគេមកដល់ល្មម តើកែឡានខ្ញុំយកមកជួសជុលនឹងធ្វើឲ្យនៅ អូគឺមាននៅខ្លះខ្លះខ្ញុំត្រូវការឡានយកទៅឥឡូវនេះអូប៉ុន្តែណែលបងហ្វាជាជាងជួសជុលនៅកន្លែងនេះតាលេងសែងខ្ញុំទេដឹង បើខ្ញុំធ្វើជាងយ៉ាងម៉េចជាការងារល្អតាពិតមែនទេបងជិន អើពិតមែនហើយស្មានថាលបងជាកូនសរសៃតា វាពាក់ព័ន្ធនឹងឯងទៅ អើពិតមែនហើយទោះជាសុំទានក៏មិនពាក់ព័ន្ធជាមួយខ្ញុំដែរតែយកឡានរបស់ខ្ញុំមកធ្វើខូចបែបនេះវាត្រូវតែពាក់ព័ន្ធមើលចុះសូម្បីតែកញ្ចក់ក៏គ្មានដែរ តើមានរឿងអីទៅយើងថាប្រហែលជាជីផាត់បន្លំខ្លួនធ្វើជាសទ្ធិបោកប្រាស់យើងទេដឹងមិនពិតទេអាហ្វានមិនមែនជាមនុស្សបោកប្រាស់ទេ ឯងព្រមទទួលខុសហើយនៅមិនបាច់ធ្វើអឺដែរយើងទេចាំយើងមានសិនឯងនឹងបានដឹងហើយ តែយើងថាជាតិនេះឯងប្រកាសជាមិនមានរួចទេ មើលទៅសភាពឯងទៅក្រហើយមិនចេះឲ្យលំទោនថ្លើមធំហ៊ានទៅតាក់ទងជាមួយអ្នកនាងតុងតុងផងវាដូចជាអាក្រក់ពេកហើយ យីហ្វាត អូតុងតុង លោកពិតជាជាងជួសជុលមែនទេ ម៉ែណាពេលនេះគេដាច់យ៉ៃហើយអញ្ចឹងបានជាគេមកធ្វើការកន្លែងនេះ គេថាម៉េច មានន័យថាគេលេងហ្គេមចាញ់ឥឡូវសល់តែសម្បកខ្លួនទេ គឺនៅពេលនេះខ្ញុំនេះហើយគឺជាចៅហ្វាយរបស់គេនោះចំណែកគេដាច់យ៉ៃដូចជាបានឃើញស្រាប់ហើយមែនទេ មែនហើយ មនុស្សដាច់យ៉ៃ បានហើយជុំនិយាយទៅ នេះពួកលោកចង់ធ្វើបាបគេមែនទេ ណែចុះជុំនិយាយទៅខ្ញុំឈួតខ្ញុំមិនបានការខ្ញុំមិនបានការមែនលោកតកាខ្ញុំមិនបានការទេជួយវាយខ្ញុំតិចទៅវាយខ្ញុំមកលោកតកាវា វាយខ្ញុំមកខ្ញុំមិនបានការលោកតកែជួយវាយខ្ញុំតិចទៅបានទេជួយវាយខ្ញុំទៅវាយមកវាយខ្ញុំទៅដាក់ទោសខ្ញុំទៅតកែណែហ្វាដាមិនមែនតែឯងម្នាក់ទេដែលចាញ់លបែងនោះណាឯងចាប់ផ្ដើមសារជាថ្មីទៅសូម្បីតែតួឯងក្នុងកុនក៏គេចាប់ផ្ដើមសារជាថ្មីបានដែរចុះចំណែកឯងរឿងដែលនាងមិនលើកលែងឲ្យនោះមិនដែរទេណា មែនហើយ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  អាហ្វាទោះជាលោកមានឬក្រយ៉ាងណាក៏ខ្ញុំនៅតែស្រឡាញ់លោកដែរពួកលោកទាំងបីនាក់ឈប់ធ្វើបាបគេទៀតទៅ លើកនេះយើងសប្បាយហើយ លោកថកែខ្ញុំសុំទោសខ្ញុំមិនថតផ្សាយពាណិជ្ជកម្មទេខ្ញុំនៅលងចិត្តអាហ្វាសិនអាហ្វាតោះយើង ទៅយើង ទៅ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  ពួកលោកអាក្រក់ដល់ម្លឹងផងហ៎ អាវ៉ាន់ជីមកដែរ មែនហើយហើយខ្ញុំក៏បានលើពីអំពើអាក្រក់របស់ពួកលោកដែរពួកលោកនឹងជាងសត្វទៅទៀតទុរយុថោកទាបណាស់ អាខ្ញុំត្រូវអ្នកទាំងពីរនេះអូសទាញឲ្យបោកប្រាស់អ្នកប្រុសទេ ជឿនៅខ្ញុំជាអ្នកប្រុសណា តែឥឡូវនេះខ្ញុំភ្ញាក់ដឹងខ្លួនហើយខ្ញុំសូមរួមជាមួយនាងដើម្បីដាក់ទោសពួកឯងហ្នឹងអាយ៉ាទូរយុក្បត់មិត្តភក្តិបងហ៎អត់ក្បត់ទេខ្ញុំឈរលើគុណធម៌សុំទោសបងអញ្ចឹងខ្ញុំក៏មិននៅខាងគុណធម៌ដែរ អូចោះយើងយើងមិនលេងចូលពួកឯងទេឲ្យយើងទទួលបាបតែម្នាក់ឯងចឹងនោះមិនបាញ់មិញនេះគេកុហកនោះទេ លំឯងទេតែកុហក និយាយការពិតទៅអាស្ដាប់យើងឲ្យច្បាស់ណាមិត្តនិងសង្សារដូចតែគ្នានេះអត់សង្សារក៏ដូចជាអត់មិត្តដែរស្ដាប់ណាយើងជាតកែនៅកន្លែងនេះហើយអាបីអ្នកនេះជាកូនជាងរបស់យើងទេចំណែកអាហ្វាតមិនមែនជាកូនស្ត្រីទេវាក្រតាំងពីតូចមកម្លេះ លបងនិយាយអីគេគេគេមួយប្រកែកទេអាយ៉ាកុំជឿគេអីណាគេនិយាយកុហកទេ អាយ៉ាសំមកឯង សំមកឯង ឯងហ៊ានវាយយើងផងហី តុងតុង អាតាមក៏វាអត់ប្រយោជន៍ដែរចាំនាងមានអារម្មណ៍ល្អចាំទៅសុំទោសនាង មករកកូនស្រីខ្ញុំហ៎ មែនហើយល្អ អាឈប់ឈប់ឈប់ទុកឲ្យយើងនិយាយវិញទឹកមាត់ប្រាយជាងណែល្អំទាំងពីរពួកយើងមកសុំទោសកូនស្រីល្អំ អូមែនហើយ អូពួកឯងជាមិត្តភក្តិគេមែន អើពីរអ្នកយើងជាមិត្តភក្តិធម្មតាទេចំណែកម្នាក់នេះសង្សារនាងទៅហ្មងឡោមកគេខាងនេះក៏ជាមិត្តភក្តិធម្មតាដែរធម្មតានេះធម្មតាទេ ស្គាល់គ្នាតាំងពីពេលណា មួយតែក៏ប៉ុន្តែយប់ទី1គឺបានយប់ទី1នេះគេនេះក៏លងស្នេហ៍នាងតែបងតែមែនហើយមែនហើយ អញ្ចឹងប្រហែលមិនមែនមីបងទេមីប្អូនហើយ តើពួកលោកចង់បានអី អគេនេះហើយនឹងពួកខ្ញុំធ្វើមិនក៏បីចំពោះកូនស្រីល្អំទៅមកសុំទោសនាងហើយសុំរៀបការតែហ្មង កុំសង្ឃឹមឲ្យសោះខ្ញុំមិនឲ្យកូនស្រីខ្ញុំរៀបការលឿននេះទេ អត់ឲ្យកុំរៀបចុះបាងកខ្លាយទៅជាបាយនៅបដិសេធស្អីទៀត និយាយស្អី អូយកូនស្រីអត់ប្រាប់ទេ យើងទៅហៅប៉ូលីសឲ្យមកចាប់ពួកឯងតើកូនស្រីចុះមក ល្អមកកូនកូនមានចិត្តស្រឡាញ់គ្នាតែហើយទៅហៅប៉ូលីសមកធ្វើស្អីមែនណា កូនយើងទៅតែអាយុ16ឆ្នាំទេ ថាម៉េចកំមុំស្ដោប៉ុណ្ណាទៅតែអាយុ16ឆ្នាំទេ និយាយទៅឯងស្គាល់គេពីកាលហា បងស្រីបងឯងណែណា បងស្រីគេទៅរៀនបរទេស2ឆ្នាំហើយមិនដែលត្រឡប់មកវិញទេច្រឡំមនុស្សហើយ មិនពិតទេល្អំថ្ងៃមុនខ្ញុំក៏បានមកទទួលគេដែរបើមិនជឿទេសួរប្អូនស្រីទៅមើល មែនណាមែនណា និយាយការពិតទៅពួកគេចង់និយាយពីអ្នកណាហាគឺអ្នកគ្រូតុងតុងនឹងណាអ្នកម៉ាណែឯងកំពុងគិតអីហ្នឹងខ្ញុំមិនដឹងថាគោខឹងអាហ្វាឬអត់ទេត្រូវតែខឹងហើយគេបន្លំខ្លួនធ្វើកូនសេដ្ឋីមកបោកប្រាស់ឯងហើយប៉ុន្តែយើងក៏បន្លំធ្វើកូនសេដ្ឋីបោកប្រាស់គេដែរតែគេជាមនុស្សប្រុសយ៉ាងណាក៏ចាញ់ព្រៀបឯងដែរតុងតុងមានមនុស្សម្រកឯងចា កូនប៉ា លោកប៉ា មែនហើយ លោកប៉ាណែប៉ាឯងខ្លាចជាអ្នកមានហើយពីថ្ងៃនេះទៅយើងលែងក្រទៀតហើយ គឺថាកាលនោះប៉ានឹងម៉ាក់បានឆ្លោះគ្នាហើយប៉ាក៏រត់ទៅរកស៊ីនៅប្រទេសអាហ្វ្រិកទីនោះប៉ារកស៊ីជួញដូរគ្រឿងពេជ្រណាពេលនេះប៉ាខ្លាយទៅជាអ្នកមានហើយ លោកប៉ាមានក្រមិនសំខាន់ទេសូមឲ្យតែលោកប៉ាត្រឡប់មកនៅជាមួយពួកយើងវិញកូនសប្បាយចិត្តណាស់ទៅហើយលោកប៉ាណែកុំនិយាយគ្នាទីនេះអីតែក្នុងវិញទៅល្អជាងចាំខ្ញុំទៅទិញកាហ្វេយកមកជូនល្អំពិសានណាតែចា អេឈប់ឈប់ឈប់បើយើងចង់ចាប់កំហុសពួកនាងត្រូវតែនិយាយឲ្យក្លាហាន ផែនការរបស់ឯងធ្វើឲ្យខូចការច្រើនលើកហើយឯងយល់ចឹងដែរទេ ពេលនេះយើងមកស្ដីបន្ទោសឲ្យនាងត្រូវតែនិយាយឲ្យផាំងផាំងហ្មង ហើយហើយត្រូវចិត្តខ្ញុំតោះយើង យើងកូនស្អាតណាស់តុងតុងស្រីបោកប្រាស់ឆាប់ចេញមកនេះភ្លាមមក អ្នកណាហៅខ្ញុំខ្ញុំទៅមើលសិនពួកលោកមកធ្វើអី ស្ដីឲ្យនាង ស្ដីឲ្យរឿងអី ស្រីមុខក្រាស់មិនឡំខ្លួនធ្វើជាអ្នកមានយកផ្ទះគេធ្វើជាផ្ទះខ្លួនហើយបោកប្រាស់ស្នេហាអាហ្វាទៀតអញ្ចឹងឲ្យស្ដាយយ៉ាងម៉េចទៀត វាដូចតែគ្នាទេ តុងតុងខ្ញុំ បាច់មកណានាងជាស្រីកាកៃស្រីកងោកមាសចេះបដូរចេះផ្លាស់ចោលចាស់រកថ្មីធ្វើឲ្យលោកក្មួយអានិយាយច្រើនពេកតិចខ្ញុំទ្រាំលែងបានលែងបានអីអាយ៉ាអាយ៉ាឃើញទេមុខដូចតោក្បាលពោះដូចហ៊ីងក៏នាងនៅតែស្រឡាញ់គេដែរ គាត់ជាលោកប៉ាខ្ញុំទេ ប៉ានាង ប៉ានាងតែរូបរាងគាត់ខ្ញុំថាសត្វចម្លែកទៅវិញទេម៉ែហើយ ពួកឯងទាំងពីរឈប់ទៅ យ៉ាងម៉េចពួកយើងជេរមនុស្សច្រឡំម៉ែម៉ែមើលងាយតែកូនស្រីយើងក្រនាងជាកូនមហាសេដ្ឋីណមហាសេដ្ឋីមុខឈូខ្វៃហ្នឹងហ៎តែយើងគឺជាមហាសេដ្ឋីមែនហ៎មុខនឹងមហាសេដ្ឋីខ្ញុំមិនសម មិនខ្វល់ជាមួយនឹងគេច្រើនទេ បើគេមិនជឿយកកាតវីស៊ីទៅមើលថាកែក្រុមហ៊ុនលក់ត្បូងពេជ្រនៅអាហ្វ្រិកឈ្មោះចាងក៏ហក់ទេដឹងអីយើងទើបតែត្រឡប់មកពីប្រទេសអាហ្វ្រិកទេមុខមាត់ពួកឯងអញ្ចឹងស្រឡាញ់កូនស្រីយើងផង មិនបាត់ទេលោកប៉ាសង្សាររបស់ខ្ញុំគឺលោកតកែចៅតឹងពួកនេះតាមរំខានខ្ញុំទេ អលនណោះបើអញ្ចឹងយើងត្រឡប់ទៅផ្ទះវិញទៅកុំឲ្យពួកវាតាមរំខានដល់ តងតងស្ដាប់ខ្ញុំនិយាយសិនបានទេអ៊ំប្រុសអ៊ំស្រី កុំតែខ្វល់ហើយ អើយដោយសារតែពួកឯងនឹងមិនឲ្យយើងខ្វល់ជាមួយកើតបាត់បង់សង្សារហើយណា អាហ្វារ៉ាថាកែចៅបញ្ឆោតឲ្យយើងមកបារបស់គេឲ្យឆាប់ឡើងមកសម្រួលទៅអញ្ចឹងបើមិនអញ្ចឹងទេលោកត្រូវគេដណ្ដើមសង្សារបាត់ហើយណា អេអូឯងវាយ៉ាងមិញណា ខ្ញុំទូរស័ព្ទទៅក៏មិនព្រមលើកហើយតលេងក៏មិនព្រមចេញមកបែរជាឲ្យសមុទ្រត្រឡប់មកវិញបែបនេះទៅវិញល្អជាង ជិតសិនមើល ឯងធ្វើបែបនឹងមិនល្អទេនេះជារឿងកិត្តិយសណាស់សង្សារត្រូវបានគេដណ្ដើមយកវាជារឿងអាម៉ាស់មុខណាស់ត្រូវតែដណ្ដើមយកវិញឲ្យបាន អាហ្នឹងទៅដើមទ្រូង5ហាន់ណា អញ្ចឹងបានទៅទៅ តាទៅថ្មនៅហើយនៅតែបន្តឃើញមក បែបនេះគឺយ៉ាងម៉េចទៅ មិនដឹងជាគិតយ៉ាងម៉េចទេជាការសម្ដែងលើកទី1ផងគេទៅកើតមិនកើតនោះអូណែអូចង់ទៅណានោះ លោកថាតែមើលតាពួកយើងមកធ្វើអី មកសម្ដែង ត្រូវហើយមកសម្ដែងមែនហើយមកសម្ដែង ទៅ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  ទៅ អត់ទៅទៅទៅចូលទៅចូលទៅចូលទៅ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 អូអត់កើតខ្ញុំទៅវិញហើយ បែបមក មិនធ្វើអញ្ចឹងក្រែមកសម្ដែងទៅទៅទៅចូល ទៅឆាប់ទៅទៅរំទៅទៅទៅចូលទៅភ្លាមទៅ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  ទៅ បែបនេះរំយ៉ាងម៉េចទៅខ្ញុំមិនចេះរំនេះស្អាតរំស្អាតខោចឹងអាណាចេះរំនេះ អូតងតង អាហ្វាត់ណូ ជុំសិនណាតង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 ស្ដាប់ខ្ញុំនិយាយសិនបានទេតងតង ថយចេញទៅ តងតង ណែថ្លៃធ្នូទីនេះ ឯងចង់ត្រូវ អេណែ គេបានលុយវិញ តោះយើង ហើយចេញមកពួកចុះដាក់ហើយនោះវិញញាក់ធ្វើអីអូគេលូកលាន់ខ្ញុំហើយខ្ញុំទៅរកស៊ីខាងក្រៅវិញល្អជាងប្រា ណែនេះជាបន្ទប់ទឹករបស់មនុស្ស ស្រែកទៅស្រែកឲ្យខ្លាំងទៅចូលទៅរំវិញទៅ អូយ ចូលទៅរំវិញទៅ អេលោកឯងមិនខុសពីជនអន្តពាលទេ មែនខ្ញុំជាជនអន្តពាលខ្ញុំធ្លាប់ប្រាប់នាងហើយថាខ្ញុំមិនមែនជាមនុស្សល្អទេហើយកន្លងមកនេះសុទ្ធតែជាការសម្ដែងទាំងអស់នឹង លោកមានខួរក្បាលខ្លះទេ គ្មានទេខ្ញុំប្រឡាជ័យច្រើនលើកមកហើយតែលើកនេះខ្ញុំមិនចង់បាត់បង់នាងទៀតទេខ្ញុំនេះរៀនមិនបានខ្ពស់ទេមិនចេះពីវិធីលួងលោមនាងតែខ្ញុំស្មោះត្រង់នឹងនាង អញ្ចឹងហេតុអីលោកនាំមិត្តភក្តិទៅស្ដីឲ្យខ្ញុំនៅហាងម៉ាសា មិនដឹងថាពួកគេចង់និយាយបែបនឹងនោះទេ បើមិនពេញចិត្តពួកគេហ៊ានដែរហ៎ បើសិនជានាងនឹងខឹងទេខ្ញុំទៅរកនាងនៅផ្ទះកូនសិស្សរបស់នាងប៊ីត្រូវប៉ូលីសចាប់ហើយណា អញ្ចឹងលោករកខ្ញុំធ្វើអី នេះយើងមិនស្ដាប់គ្នាទេ លោកចង់ថាខ្ញុំមិនចេះស្ដាប់គ្នាហ៎ មិនតែប៉ុណ្្នឹងទេនាងល្ងងទៀតផងដឹងថាតកែចៅជាព្រាននារីដែរទេនៅតែឲ្យគេស៊ីព្រីព្រីទៀត លោកនិយាយស្រួលបួនណាខ្ញុំឲ្យគេស៊ីហ្វ្រីពីអង្ការ នាងដឹងច្បាស់ខ្លួនឯងហើយ ចេញភ្លាមទៅខ្ញុំមិនចង់និយាយជាមួយលោកទេ ខ្ញុំប្រកាសជាចេញហើយ តែស្ដាប់ខ្ញុំឲ្យច្បាស់ណាមនុស្សស្រីបែបនេះគ្រប់គ្នាចូលចិត្តយកប្រុសដទៃមកបង្កាច់សង្សារណាស់សប្បាយណាស់មែនទេធ្វើម្ដងពីរដងខ្ញុំទ្រាំបានតែដល់ទៅ3ដងខ្ញុំទ្រាំលែងបានហើយនាងដឹងដែរទេចាញ់ភ្លាមទៅបានខ្ញុំនិយាយអាក្រក់ចូលចិត្តមនុស្សស្រីបញ្ឈឺខ្ញុំមកចោះបញ្ឈឺខ្ញុំឲ្យស្លាប់ទៅស្ដាប់ខ្ញុំឲ្យច្បាស់ណាណែកុំថាខ្ញុំមកប្រាប់ណាបើស្រឡាញ់គេស្រឡាញ់ឲ្យស្មោះចោះតែខ្ញុំក៏ស្រឡាញ់នាងដែរឲ្យចេះស្រឡាញ់ខ្លួនឯងផងទៅប៉ុណ្ណឹងបានហើយខ្ញុំអាចចេញទៅបានហើយនៅខ្ញុំទ្រាំលេខបានទៀតហើយណាស្ដាប់ណាថ្ងៃក្រោយកុំឲ្យជួបយើងឲ្យសោះយ៉ាមិនឲ្យចៅតឹងខឹងទៅដល់គេអូលោកគ្រូទេអោះលោកម្ចាស់ឮថាឯងញ៉ែស្រីមិនបានសម្រេចមែនទេបែបនេះខូចឈ្មោះគ្រូអស់ហើយសូម្បីតែជាងឡានក៏ឯងញ៉ែមិនឈ្នះដែរលោកគ្រូអាខ្ញុំមិនចង់និយាយទេឯងចាំរូបមន្តចាស់បានទេ1 2 3 4តាមស្តង់ដារចាស់បុរាណមានន័យថាម៉េចឯងគួរតែប្រកាន់យក basic ក្នុងការបោកប្រាស់មនុស្សស្រីណាយកទៅសាកល្បងមើលទៅដាក់ថ្នាំបុរាណពេកទេដឹងបុរាណក៏ពិតផលច្រើនអ្នកមកហើយណែសម័យគ្រូនៅកំឡោះមិនថាតួឯកតួរងតារាចម្រៀងអ្នកសម្ដែងល្ខោននេះទេគ្រូឆៃបានតែទាំងអស់នឹងធ្វើតាមនឹងទៅលោកគ្រូមិនខ្លាចជាប់គុកទេព្រះអើយធ្វើទៅតាមយើងទៅរៀបចំពិធីជប់លៀងនៅឯផ្ទះអញ្ជើញនាងចូលរួមហើយពេលដែលនាងសន្លប់តែនាងមានកម្លាំងឯណាមកចាប់ដៃអ្នកដទៃឲ្យជួយនោះមានតែឯងនឹងឲ្យជួយនាងលើកដាក់លើក្រែចៅទាំងអគ្រូតាំងចិត្តមកជួយឯងទៅទិញថ្នាំ79មកដបនេះយកមកឲ្យឯងប្រើកណយកទៅសាឡបងទៅប្រាប់ហើយថាកុំឲ្យលេងយើងស្ដាយលុយណាស់នៅផ្ទះប្រហែលជាមិនអស់លុយទេរកបញ្ហាដាក់ខ្លួនតតែបានយីអ្នកណាទិញអីមកច្រើនម្ល៉េះនេះឯងទៅមើលមើលស្អីគេនោះថ្នាំផ្ដាសាយទេហ្នឹងឯងអាយ៉ាក៏អូបឈ្ងុយឆ្ងាញ់ណាស់យកទៅឆុងតែផឹកវិញល្អជាងបាត់វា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 តើវាយតើវាយណែស្ងៀមអញតាមមានរឿងអីមានរឿងអីលោកប៉ូលីសកន្លែងនេះមានកន្លែងជួយដូរថ្នាំញៀនយីណាណាមួយបង្កាច់យើងណាមែនហើយណាណាមួយបង្កាច់យើងទៅណាណាណាមួយបង្កាច់យើងទៅណាណាណាគេមួយបង្កាច់យើងហ៎បងសំណួរយើងសួរមុនទេឈួតមែនតើចឹងជប់សួរណែមានគេមកជួបកូនចៅរបស់យើងប្រាប់ថាពួកឯងត្រូវប៉ូលីសចាប់ពិតជាមិនគួរឲ្យជឿមែនលោកតកាយចៅតឹងអាមិនបាច់មកលេងសើចទេខ្ញុំដឹងថាលោកគិតយ៉ាងម៉េចហើយយើងគិតយ៉ាងម៉េចយើងមកធានាពួកឯងនឹកណាឯងនឹងច្រឡដល់ម្លឹងមែនហើយយើងភ្លេចយកកាបូបលុយមកបាត់ទៅហើយហើយថ្ងៃនេះជាថ្ងៃសៅរ៍ទៀតបើកលុយក៏មិនបានដែរពួកឯងចាំចេញថ្ងៃច័ន្ទចុះណាកញ្ញក់ក្លុកឡងពួកឯងចាំចេញថ្ងៃច័ន្ទចុះណាមិនបាច់មកសម្លែខោនេះមានរឿងអីនិយាយភ្លាមមកយើងចង់មកធានាពួកឯងដើម្បីទៅចូលរួមក្នុងកម្មវិធីនៅផ្ទះរបស់យើងប៉ុន្តែយើងអស់តម្រេះមែនណាព្រោះអត់ជាប់លុយមិនអាចអញ្ជើញឯងបានទេមានតែតុងតុងហើយនឹងវ៉ាន់ជីទេចុះលោកចង់ធ្វើស្អីនាងទៅអើយើងមកប្រាប់ឯងហើយថាយើងនឹងទៅដើមសង្សារឯងឲ្យបានក្នុងរយៈពេល10ថ្ងៃឯងចាំបានទេឯងចង់ធ្វើស្អីទៅអាយ៉ាងម៉េចចង់វាយយើងផងប៉ូលីសនៅកន្លែងនេះឯងតាអូអត់ទេមនុស្សស្គាល់គ្នាធ្វើលេងតាវាយមិនកើតទៅមកខាងនេះវិញឯងមកនេះវិញមកល្អជាងកំណត់ចិត្តវាផ្ញើទុកសិនចុះយើងឲ្យវាយឯងតាមិនក៏មិនហ៊ានវាយទៅវាយឲ្យចំកណ្ដាលដើមទ្រូងមកឬក៏ពីខាងក្រោយឬក៏ចាក់ទម្លុះភ្នែកហើយនឹងបំពង់កយ៉ាងម៉េចគ្មានណាហ៊ានទេ ចូលបានទេកុំធ្វើចឹងអីណាបានហើយណាស្ងៀមតែកុំធ្វើចឹងអីកុំធ្វើអីពួកវាទៀតហើយកុំទៅខ្វល់លុយពួកឯងមានគ្នា4នាក់គ្មានណាម្នាក់ជាប្រុសសោះនៅហ៊ានញ៉ៃស្រីទៀតអីចង់សាកល្បងជាមួយនឹងចៅតេងយើងវាគ្មានផ្លូវនោះទេតែរងចាំយើងស៊ីឆ្អែតសិនទៅទៅពួកឯងអាចប្រមូលរបស់ដែលសល់ពីយើងយកទៅស៊ីបានណាឯងចង់វាយយើងផងឯងតែគម្រាមអ្នកផ្សេងវិញទៅព្រោះប៉ូលីសចាំជួយយើងហើយយើងមិនខ្លាចពួកឯងនោះទេកណ្ដាលដើមទ្រូងកែងហោះពីក្រោយខ្នងខ្វះភ្នែកបំបីមេឃាលំពេងទឹកបកចុះក្រោយ លោកថកែលោកថកែយ៉ាងម៉េចហើយលោកថកែ ធ្វើជាប៉ូលីសបែបណាទៅបានជាឲ្យជនល្មើសតដៃយើងទៅកាត់អើ គេតែខ្លួនឯងអត់ចាណាទេបានជាជេរយើងជាប៉ូលីសចឹងឲ្យគេវាយស្អីទៅចឹងទៅ យើងមកពួកឯងរួចខ្លួនទេ ហើយឈរមើលស្អីហ្នឹង ហើយតើគិតធ្វើយ៉ាងម៉េចទៀតទៅណោះពួកឯងចង់ជួយវ៉ាន់ជឺនឹងតុងតុងដែរទេ និយាយមិនចាំយ៉ាងម៉េច បើអញ្ចឹងពួកឯងចេញទៅឲ្យប៉ូលីសឲ្យជាប់ទៅបើគេបាញ់យើងឯងត្រូវយកខ្លួនឯងទៅពាំងគ្រាប់ពេលដែលយើងចេញហើយយើងនឹងជួយវ៉ាន់ជឺនឹងតុងតុងយើងសន្យាថាមិនភ្លេចគុណពួកឯងទេណាឯងព្រមជួយយើងទេ លោកពូម៉ា ហ៎បងហៅប៉ូលីសចាប់បងដែរ អត់ទេយើងមកធានាពួកឯងហ្នឹងណា លបងហៅពិតជាអស្ចារ្យមែនជាប់ទោសជួញដូរគ្រឿងញៀនហើយនៅធានាពួកយើងបានទៀត មានតែកញ្ឆាមួយទេដែលជារបស់ពិតក្រៅពីនោះសិតតែរបស់ខ្លាយខ្លាយទេ អូខ្ញុំដឹងហើយ បើអញ្ចឹងឆាប់ទៅជួយនាងទៅ ទៅបែបនេះមិនបានទេតើតែដាក់ផែនការសិនស្ដាប់ណាណា ហើយតិចខ្លាំងណាស់ណែមិនក៏ធ្វើមុខអញ្ចឹងមិនដឹងយ៉ាងម៉េចទេនៅទីនេះមនុស្សច្រើនណាស់បែរជានឹកដល់អាហ្វាទៀតនេះមកពីឯងស្រឡាញ់គេនឹងណា ណែឈប់សិនហើយដឹកស្អីហ្នឹង មានគេផ្ញើតុក្កតា3មកជូនចៅរបស់លោកហ្នឹងណា តើមើលសិនទៅបានហើយទៅចុះណែតុក្កតារបស់នរណា អូតុក្កតាខាងក្នុងជារបស់ចៅលោកឯខាងក្រៅគឺជារបស់គេទេហើយបន្ទប់ទឹកនៅណាដែរទេលោក នៅខាងក្រៅអាគារក៏មានដែរ អរគុណហើយណែយើងចូលទៅមុនហើយណាពួកឯងចេះជួយខ្លួនឯងផងទៅឮទេ ដឹងហើយដឹងហើយ អាមកជួយលើកគ្នាប្រយ័ត្នប្រយែងតិចប្រយ័ត្នធ្លាក់បែកអាខាងក្រៅជារបស់គេខាងក្នុងជារបស់យើងអាមកចូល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 ឲ្យឆាប់ឡើងចូល តើនេះគឺជាស្អីទៅ តើមើលចិត្តទៅ តុក្កតាអេពណ៌សស្អាតតុក្កតានេះស្អាតណាស់ តុក្កតានេះមុខមាត់ស្អាតមែនទែនបងមើលចោះនេះអើយស្អាតដល់ហើយណែ ខាងនេះក៏អញ្ចឹងដែរអូនឯងមើលថ្ពាល់ គេវាយហេងតែក៏ឈឺដែរអឺអូយណែបងខ្ញុំថានេះមិនមែនជាតុក្កតាទេគឺជាមនុស្សតា មែនហើយព្រោះផ្ទះភ្លៀងបងមិញហ្នឹងឥឡូវខ្ញុំសួរមើលតើមួយនឹងមួយត្រូវជាប្រមាណ ពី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  ឲ្យលុយសិនមកចាំខ្ញុំប្រាប់ ឲ្យលុយ លុយកាន់ លុយលុយ ដាក់ច្រើនច្រើនមកចាំខ្ញុំប្រាប់មួយហើយនឹងមួយគឺជា ពីពី ថយចេញ អា ឲ្យចុះក្រែងថាយកលុយឲ្យប្រាប់ខ្ញុំហ៎ យកលុយគេឲ្យប្រាប់គេទៅ តុក្កតាខុសប្រព័ន្ធតុក្កតាខុសប្រព័ន្ធទៅជួសជុលទៅជួសជុលទៅជួសជុល នៅសល់មួយដែរ តែមួយទៀតមួយទៀតមិនដឹង ទៅហើយតុក្កតាទៅហើយតុក្កតាទៅហើយតុក្កតាទៅហើយអូមិនសក្លាន លោកថកែពីរគ្រាប់នឹងគឺជាអ្វីទៅ អូគឺជាថ្នាំកាពះរបស់ខ្ញុំទេនាង អូអញ្ចឹងទេជុលកែវមួយលោកថកែលើកកែវឡើងញ៉ាំទៅ អូអូខ្ញុំញ៉ាំក៏បានដែរ ចង់ដាក់ថ្នាំពួកយើងមែនទេទៅដាក់អ្នកដទៃទៅជាមួយយើងណាចាប់បន្តិចហើយបើសិនជាយប់នេះភ្លៀងនោះលោកថកែអាចមានឱកាសចាមកកវិលមុខម្លេះ ថ្នាំសណ្ដំ79ល្អិតម៉ត់ជាម្សៅក្នុងកែវស្រាប់ហើយចំណែកពីគ្រាប់មិញនេះជាថ្នាំកាពះរបស់ខ្ញុំទេ អញ្ចឹងពួកយើង នាងដើរបាន6ជំហានហើយដើរតែមួយជំហានទៀតនាងសន្លប់ជាមិនខាននោះទេណា អញថោកទៀតណា ណែថ្នាំ79របស់យើងមានពណ៌បែបនេះនេះនេះឃើញទេឃើញទេវាយមកវាយមកវាយមក ថោកទៀត អូ នាងដើរបាន6ជំហាននៅមួយជំហានទៀតនាងសន្លប់ជាមិនខាននោះទេ តែយកមិនហ៊ាន វាយ ថោក វាយមក ថោក អីយ៉ា ណាវាយបានល្អណាស់វាយវាឲ្យស្លាប់ទៅ ល្អណាស់យើងនឹងចាត់ការនេះឯងមុនគេ កុំចូលណាកុំចូល កុំភ័យអីបងមកជួយអូនហើយ ណែចាំមើលសកម្មភាពគេសិនទៅហេតុអីក៏និយាយបែបនេះនិយាយច្រើនប៉ុណ្ណាបងកាន់តែដូចច្រើនប៉ុណ្ណឹងហេហេ វ៉ាន់ជី លោកថកែ ទៅលេងទឹកក្តៅយើងងូតមក បាទលោកថកែឬស្ថាបនិកនិយាយថាអាងនេះមានទឹកពុះចូលមិនមិនឃើញយ៉ាងចឹង អូប្រហែលជាបន្ទប់ផ្សេងហើយអេឬក៏ចេញពីតុក្កតាទាំង3នេះទេដឹងចុចមើលសិនមើលអាម៉េចក៏មិនចេញអញ្ចឹងណោះ អញ្ចឹងចាំខ្ញុំជួយរកឲ្យ អេមិនបាច់ទេអូមកហើយមកហើយក្តៅអ៊ុនអ៊ុនស្រួលខ្លួនបន្តិចណា អូទៅយកទឹកថ្មីអញ្ចឹងហើយទឹកចេញតូចណាស់ខ្ញុំទៅបើកអាធំជូន មិនបាច់ទេហើយត្រឡប់ទៅវិញ អញ្ចឹងខ្ញុំត្រឡប់ទៅវិញហើយណោះ អូឈប់ហើយ ពួកឯងជាណាហើយចង់ធ្វើអីទៅ ចង់សម្លាប់ឯងណា 冇事啦。 ណែកុំចូលឲ្យសោះអាលឺឯងប្រយ័ត្នយើងចាប់កញឹបឯងលឺទេណែណែប្រយ័ត្នយើងកញឹបឯងណាអាយចូលជុំលេ យើងទៀងកក់ឲ្យវាជាប់ឲ្យជួយបងជួយ 靠同工救命啊！ ឲ្យជួយឯណាបានបើវាចាប់ខ្ញុំលើកឡើងពីក្រោយវាយពីមុខវាយពីក្រោយអញ្ចឹង ខ្លាំងដាក់អញឯងខ្លាំងដាក់យើងផងឯងក៏ចឹងដែរត្រៀមឯងក៏ឲ្យទៅពួកឯងចេញទៅយាមផ្លូវកុំឲ្យមានអាណារំខាននេះសោះលឺទេ លើតកែបន្ទប់នេះស្ងាត់ណាស់បើសិនជាពួកវាតដៃគិតយ៉ាងម៉េចទៅ បើមានរឿងអីមិនស្រួលចាំយើងចុចកណ្ដឹងហៅឯង បាទទៅ អូពិតជាអស្ចារ្យមែនតើយប់នេះចិត្តកោយអស់ដៃត្មងចាំមកផ្លែសិន ឆ្នាំនេះទឹកគាត់ជាងាប់ជាការតិចលេបលេប ណែឯងដើរមក6ជំហានហើយច្បាស់ជាមនុស្សទេ ឥឡូវនេះយើងលេបម្នាក់មកក្របហើយ ឯងដើរបាន6ជំហានហើយយើងដើរតែកាច់កឯងក៏បានដែរ កុំឲ្យផ្ញើមកក្រោយមុនកចា អាតខំវាតែកូនប្រុសប៉ាតខំទៅ កុំខំយើងអីខំចាឯងទៅកុំខំយើងអីតែខំចាឯងទៅអឺអឺ អូល្អណាស់កូនប៉ាធ្វើអញ្ចឹងទៅធ្វើទៅ អាថោកទៀតឯងចិញ្ចឹមសត្វឆ្កែដូចជាខ្លួនឯងអញ្ចឹងថោកទៀតណា អេឯងចង់ធ្វើអីប៉ានឹងកូនប្រុសប៉ាចង់ធ្វើស្អីនឹងចង់ធ្វើស្អី ឆាប់លិតទៅលិតភ្លាមទៅលិតឲ្យខ្លាំងទៅលិតទៅលិតទៅ អូយអាសាមខ្លាំងណាស់អាសាមណាស់អូយអើជួយបងជួយផងជួយផង ជោគជ័យហើយយើងខ្លាហើយ ប៉ុនជីក្រោកឡើងមកក្រោកឡើង អតុងតុងអខ្ញុំមិនរស់ទេ អាវ៉ាត់អាវ៉ាត់ អាវ៉ាត់អាវ៉ាត់អាវ៉ាត់ អតុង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  ឯណាតុងតុងទៅបាត់ហើយ អូលេខខ្ញុំទៅណាសៀខ្ញុំលេខ សៀ ខ្ញុំទៅតាម ណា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  លេខខ្ញុំទៅលេខទៅមកអង្គុយកន្លែងម្នាក់ឯងមិនខ្លាចប្រុសចាប់ទេនៅមានរឿងមួយដែលនាងមិនទាន់ប្រាប់ខ្ញុំណា រឿងអីទៅ គឺមានយប់មួយដែលមានទេពសជនឯងនាងសុំអីទៅ រឿងអីដែលខ្ញុំត្រូវប្រាប់លោកនោះទៅអភ័ព្វប្រមុខខ្ញុំទៅ ពិតជាចង់ឲ្យទៅមែនទេ មែនហើយ អញ្ចឹងមិនអីទេខ្ញុំទៅហើយបាយបាយ អេណែវល់ខ្ញុំមួយម៉ាត់វាស្លាប់ទេ ចាំបាច់វល់ធ្វើអីទៀតកាលពីលោកមុនសម្ដែងល្ខោនធ្វើស្រីមេយាពេលនេះល្មមយល់ចិត្តគ្នាហើយបើសិនជាខ្ញុំមិនស្មោះត្រង់ខ្ញុំមិនមកកន្លែងនេះទេមកនិយាយគ្នាដឹងរឿងទៅ ខ្ញុំស្អប់លោកណាមនុស្សបោកប្រាស់ ចុះនេះមិនដែលបោកប្រាស់ខ្ញុំទេ តែលោកបោកប្រាស់ខ្ញុំច្រើនជាង មែនខ្ញុំបោកប្រាស់នាងច្រើនជាងតែពីថ្ងៃនេះតទៅខ្ញុំឈប់បោកប្រាស់នាងទៀតហើយណាបើសិនជាខ្ញុំបោកប្រាស់ខ្ញុំសុខចិត្តគេងក្រៅមុងទេចុះណា មនុស្សប្រុសគិតតែរឿងលីមួកហ្នឹង មែនហើយមនុស្សប្រុសអាក្រក់ណាស់អាក្រក់ជាងស្រីទៅទៀតប៉ុន្តែថ្ងៃហ្នឹងនាងសុំអីទៅប្រាប់ខ្ញុំផងបានទេ សុំកុំឲ្យលោកមានថ្មីនឹងណា អូមិនមានថ្មីក៏បានដែរ អេកុំអី អាយ៉ាខ្មាស់អៀនអីទៅមិនមែនអ្នកដទៃឯណាអូទេពសយត់ទៀតហើយនោះ លោកធ្វើអីហ្នឹង អធិដ្ឋាន សុំអ្វីទៅ សុំថាបើសិនជាខ្ញុំមានថ្មីកុំឲ្យនាងដឹងឲ្យសោះអាយ៉ាអូយខ្ញុំនិយាយលេងទេបានហើយខ្ញុំនិយាយលេងទេណា ក៏មិនបានដែរប្រាប់ឲ្យដឹងទៅ តាមពិតទៅខ្ញុំសូមឲ្យនាងព្រមរៀបការជាមួយនឹងខ្ញុំតា កុំសម័យអី បបសាមជោគ អូបបសាមជោគតា សាមជោគ អឺលោកតកែដាក់2ចានមកឲ្យដាក់ត្រីមួយបានហើយណា ពីរអ្នកឯងទៀតហើយ 20ឆ្នាំកន្លងផុតទៅ លោកប៉ានេះមិត្តប្រុសខ្ញុំហ្វេងគីចា សួស្តីលោកប៉ា បែបនេះប្រាការបានទេម៉ណែ មានកាយដែរលោកប៉ា ឯងឈ្មោះហ្វ្រេងគីមែនទេ បាទ ឯងស្និទ្ធស្នាលជាមួយកូនស្រីយើងមែនទេ បាទមែនណា បិទមាត់ទៅបើស្រឡាញ់ក៏យើងមិនថាអីដែរតែតែកុំឲ្យនឹងមានផ្ទៃពោះណា ខ្ញុំអត់ឲ្យមានទេប៉ា ឯងនិយាយអីហ៎បិទមាត់ទៅឯងនិយាយស្អី 唔好賭馬，千祈唔好賭馬。當我知道輸到撲街嗰陣時，我後悔賭馬。呢幾十年來，我話俾你哋知，我成日贏馬係呃你哋嘅，所以無論點都好，千祈唔好賭馬。如果我唔賭馬嘅話，而家就唔會喺呢度同你講呢番説話。喂，師姐啊，行行咩啊？嗯，有冇搞錯啊？5蚊，俾多5蚊你買孖 Q 啊嘛？ ងទេយកលុយទៅចាក់ថ្នាំក្អកយកព្យាបាលយកផឹកស៊ីធ្វើឲ្យដូចមុនកុំឲ្យវាសុំធ្លាក់ខ្លួនថោកទាបយ៉ាងចឹងចេញពីមុខយើងទៅ 成日係。